ព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងព្រឹត្តិការណ៍នយោបាយមានជជែកក្នុងកម្មវិធីកម្ពុជា VOD ជួបនាងខ្ញុំវលៈនៅរៀងរាល់ថ្ងៃច័ន្ទជួបនាងខ្ញុំធីតានៅរៀងរាល់ថ្ងៃពុធជួបខ្ញុំបានសុភ័ក្រនៅរៀងរាល់ថ្ងៃសុក្រព្រមទាំងមានការអញ្ជើញចូលរួមពីវាគ្មិនសំខាន់សំខាន់តុកមូល VOD មានផ្សាយនៅរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង3រសៀលនិងនៅថ្ងៃពុធចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកតាមរយៈ Facebook Page VOD Hot News.com តុកមូល VOD ជជែកពីព្រឹត្តិការណ៍ថ្មីថ្មីដែលកើតមានក្នុងសង្គមបាទស្វាគមន៍លោកលោកស្រីនិងកញ្ញាដែលកំពុងតែតាមដានទស្សនាការផ្សាយបន្តផ្ទាល់កម្មវិធីតុកមូវីអូឌីតុកមូវីអូឌីដែលលោកអ្នកតែងតែជួបកម្មវិធីយើងនៅរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រចាប់ពីម៉ោង2រហូតដល់ម៉ោង3រសៀលប៉ុន្តែថ្ងៃពុធលោកអ្នកបានជួបនៅចន្លោះម៉ោង9ដល់ម៉ោង10ព្រឹកនៅក្នុងថ្ងៃសុក្រសប្តាហ៍នេះយើងមានប្រធានបទថ្មីមួយទៀតមកពិភាក្សាគឺសិទ្ធិនៅក្នុងការបញ្ចេញមតិយោបល់របស់ព្រះសង្ឃនៅក្នុងសម័យឌីជីតាលបានលោកអ្នកដែលមានបំណងចង់ចូលរួមលើកជាសំណួរឬក៏បញ្ចេញជាមតិយោបល់អាចចូលរួមបានតាមរយៈ Facebook Page VOD លោកអ្នកបញ្ចេញមតិយោបល់នៅក្នុងប្រអប់បញ្ចេញមតិយោបល់ឬក៏លោកអ្នកទម្លាក់លេខទូរស័ព្ទនៅលើបណ្ដាញសង្គមក្រុមការងាររបស់យើងនឹងទម្លាក់ទំនងឲ្យលោកអ្នកចូលមកក្នុងកម្មវិធីយើងដោយផ្ទាល់ហើយដូចសពមួយដងកម្មវិធីរបស់យើងតែងតែអញ្ជើញវាគ្មិនមកពីស្ថាប័នផ្សេងៗជាក់លាក់ពិភាក្សាទៅលើប្រធានបទជាក់លាក់ហើយដូចជាសប្ដាហ៍នេះអញ្ចឹងយើងពិភាក្សាទៅលើសេរីភាពបញ្ចេញមតិរបស់ព្រះសង្ឃអញ្ចឹងនៅក្នុងបន្ទប់ផ្សាយរបស់យើងក៏និមន្តព្រះសង្ឃមួយអង្គដើម្បីចូលរួមធ្វើជាវាគ្មិនផងដែរសូមអនុញ្ញាតក្រាបថ្វាយបង្គំព្រះអង្គបាទព្រះអង្គបរិជ្ជគុណង៉ែតសុភាពព្រះអង្គជាបេក្ខអនុបណ្ឌិតជំនាញនីតិសិទ្ធិមនុស្សអន្តរជាតិនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាកូនផាត់កែព្រះអង្គម្ដងទៀតណាហើយនឹងវាគ្មិនមួយរូបទៀតគឺបាទហើយជំរាបសួរកញ្ញាលីសេសោះជាប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកអ្នកតែងតែបានជួបជាមួយនឹងកញ្ញាលីសេសោះដែលវិភាគពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍នយោបាយឬក៏សង្គមហើយថ្ងៃនេះតកតងនឹងសាសនាយើងមិនដឹងថាតើប្រិមត្តអាចនឹងមានជាសំណួរមកកាន់វាគ្មិនជាកញ្ញាលីសេសោះជាអ្នកវិភាគឬក៏ព្រះអង្គដែលនៅក្នុងវិស័យពុទ្ធសាសនាទេលោកអ្នកអាចអញ្ជើញចូលរួមបានហើយក្រុមការងាររបស់យើងនឹងស្រង់មតិយោបល់តែតកតងនឹងប្រធានបទដើម្បីមកពិភាក្សាបន្តបាទទូតសិកជនជាទីមេត្រីដោយដែលលោកអ្នកបានដឹងស្រាប់ហើយជាតិសាសនាព្រះមហាក្សត្រគឺជាបាវចនារបស់ប្រទេសកម្ពុជាប្រទេសកម្ពុជាដែលប្រជាពលរដ្ឋភាគច្រើនលើសលប់គោរពហើយនឹងជឿទៅលើព្រះពុទ្ធសាសនាយ៉ាងណាមិញព្រះសង្ឃបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្សព្វផ្សាយតម្លៃព្រះពុទ្ធសាសនាព្រមទាំងបន្តនៅជំនឿទៅលើអំពើល្អផងដែរប៉ុន្តែនៅក្នុងសម័យបច្ចេកវិទ្យាទំនើបឬក៏ Digital យើងនេះយើងឃើញថាការចូលរួមរបស់ព្រះសង្ឃមានវត្តមាននៅលើបណ្ដាញផ្សព្វផ្សាយសង្គមនេះគឺបានទៅជាការវែងញែកមួយថាតើការចូលរួមរបស់ព្រះអង្គនឹងមានភាពចម្រុងចម្រាសហើយការបញ្ចេញមតិការផ្សព្វផ្សាយពធរបស់ព្រះអង្គនៅលើបណ្ដាញសង្គមនឹងគឺជាបញ្ហាទៅវិញយ៉ាងណាក៏ដោយនៅក្នុងកម្ពុជាយើងនេះយើងឃើញហើយថាបើ
គិតពីតួលេខបាទនៅត្រឹមឆ្នាំ2018ខែឧសភាប៉ុណ្ណោះទេនៅកម្ពុជាយើងមានវត្តអារាមសរុបរហូតដល់ទៅ4925វត្តហើយព្រះអង្គប្រសង់ដែរកំពុងមានបញ្ជីស្រាប់នោះគឺប្រមាណជា65,000ព្រះអង្គនេះបើយោងតាមការប្រកាសឲ្យដឹងរបស់លោកនាយករដ្ឋមន្ត្រីកាលពីខែឧសភាឆ្នាំ2018នៅក្នុងពិធីប្រកាសតែងតាំងនិងស្រោចស្រប់ព្រះសគុណវិរីប្រគេនសម្ដេចព្រះកិត្តិយសព្រះអង្គ3ព្រះអង្គនៃគណៈមហានិកាយកាលពីឆ្នាំមុនហើយយើងនឹងវិលមកពិភាក្សាលើប្រធានបទរបស់យើងប៉ុន្តែមុននឹងពិភាក្សាគណៈចង់ទូលព្រះអង្គតើនៅពេលដែលនិយាយពីប្រព័ន្ធផ្សព្វផ្សាយសង្គមព្រះអង្គអាចនឹងឃើញហើយមាន Facebook មាន YouTube អីជាដើមយើងឃើញមានវត្តមានប្រសង់ចូលរួមផ្សព្វផ្សាយផងពីពុទ្ធសាសនានិងគុណតម្លៃរបស់ព្រះអង្គផងតើការចូលរួមរបស់ប្រសង់នៅក្នុងបណ្ដាញសង្គមទាំងអស់នេះតើខុសវិន័យធម៌ដែរទេព្រះអង្គនមថុរតនតយសវន្តមីខ្ញុំព្រះអង្គសូមលើកំបងអញ្ជរីក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្រត្រៃរដ្ឋគឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដែលជារតនៈឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់ក្រៃលែងជាងរតនៈទាំងពួងទូព្រះបង្គំសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈបាទតាក់ទងទៅជាមួយនឹងការប្រើប្រាស់ប្រព័ន្ធសង្គមយើងសពថ្ងៃតាមប្រព័ន្ធបច្ចេកវិទ្យានឹងបើសិនបើយើងនិយាយទៅតាមព្រះវិន័យហ្មងទៅគឺមិនតោះខុសជាមួយនឹងព្រះវិន័យទេមិនបានជាការប្រើហ្នឹងមិនទាស់ដោយសារតែមិនមានចែងហាមឬក៏យ៉ាងម៉េចជាទូទៅយើងអត់មានវិន័យត្រង់ចំណុចណាមួយដែលហាមឃាត់ប្រសង់មិនអោយប្រើប្រាស់បណ្ដាញសង្គម Facebook ឬក៏ប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សេងៗហ្នឹងគឺអត់មានទេហ្នឹងគឺអត់មានទេហើយមួយទៀតប្រសិនបើយើងគិតថាប្រើប្រាស់បណ្ដាញសង្គមនឹងដែលគេហៅថាជាប្រព័ន្ធបច្ចេកវិទ្យាសម័យទំនើបនឹងអាត្មាគិតថាការខុសឆ្គងនឹងគឺវាមិនមែនកើតចេញអំពីការប្រើប្រាស់ប្រព័ន្ធនឹងទេវាមិនមែនកើតចេញអំពីការប្រើប្រាស់ដូចជាសង្គមដូចជា Facebook ដូចជា Twitter ដូចជាស្អីស្អីនឹងទេក៏ប៉ុន្តែអ្វីដែលសំខាន់នឹងគឺវាស្ថិតនៅលើចិត្តនៃបុគ្គលនឹងការប្រើប្រាស់នឹងថាតើយើងប្រើប្រាស់វារបៀបម៉េចណាហើយក្នុងវិធីសាស្ត្របែបណាតើតើយើងប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាសម័យទំនើបហ្នឹងយើងប្រើប្រាស់វាឲ្យទៅជាផលប្រយោជន៍ឬក៏ថាយើងប្រើប្រាស់នៅក្នុងន័យអីមួយផ្សេងទៀតអាហ្នឹងហើយដែលជាប្រធានបទសំខាន់ដែលយើងត្រូវធ្វើការពិភាក្សាបន្ថែមគណៈព្រះអង្គពធរដែលព្រះពុទ្ធបរមគ្រូលោកបានតាក់តែងហ្នឹងវានៅសម័យកាលរាប់ពាន់ឆ្នាំកន្លងមកហើយតើមានតែងខ្លះទេតកតងជាមួយនឹងទស្សនវិស័យនៅថ្ងៃអនាគតវិជាសាស្ត្រយើងរីកចម្រើនដូចថ្ងៃហ្នឹងជាទូទៅគឺមិនមានទេហ្នឹងគឺអត់មានទេដោយសារតែវិន័យទាំងអស់ហ្នឹងនៅក្នុងពុទ្ធសាសនាយើងបែងចែកមានវិន័យ3ដកមានប្រសូតនិងព្រះអភិធម្មហ្នឹងអញ្ចឹងក្នុងវិន័យ3ដកទាំង13ក្បាលអីទាំងអស់ហ្នឹងគឺមិនមានខមួយណាឬក៏ចំណុចមួយណាដែលបញ្ញត្តិហាមប្រសង់មិនឲ្យប្រើប្រាស់ប្រព័ន្ធសង្គមហ្នឹងគឺមិនមានទេហ្នឹងប៉ុន្តែព្រះអង្គក៏មានសម្ដែងអំពីការសង្រួមអានេះយើងមានថាការសង្រួមឬក៏អភិសមាចារនឹងការសង្រួមហើយសង្រួមហ្នឹងគឺសង្រួមកាយវាចាហើយនឹងចិត្តអានេះគឺជា
ប្រព័ន្ធញាណទស្សនវិជ្ជាដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកបានបញ្ញត្តិមកគណៈមកកញ្ញាលីសៃសោះវិញជាអ្នកវិភាគយ៉ាងម៉េចដែរពាក់ព័ន្ធជាមួយនឹងប្រសង់ចូលរួមលេងបណ្ដាញសង្គមឥឡូវព្រះអង្គសុភាពបានបញ្ជាក់ឲ្យថាអត់មានហាមទេនៅក្នុងពធវិន័យយកចុះសម្រាប់ជាប្រជាពលរដ្ឋធម្មតាឬក៏ជាអ្នកវិភាគតើមើលឃើញយ៉ាងម៉េចដែរចា៎អរគុណបងអីសូមជម្រាបសួរដល់បងប្អូនតាមដានស្ដាប់ការជជែកពិភាក្សាថ្ងៃនេះតាមពិតដោយលោកបងបានលើកឡើងចំណុចមួយដែលសំខាន់ថាអាការដែលប្រើហ្នឹងវាមិនខុសទេតែអ្វីដែលជាបញ្ហាថាតើយើងប្រើរបៀបម៉េចយើងប្រើនៅក្នុងន័យយ៉ាងម៉េចហើយរបៀបដែលយើងប្រើហ្នឹងយើងប្រើនៅក្នុងរបៀបដែលមានសិលធម៌ឬក៏ជាសកម្មភាពដែលអសិលធម៌បើសិនជាយើងមើលអំពីច្បាប់ឬក៏ការកំណត់វិញប្រសង់ក៏ជាពលរដ្ឋដែរអញ្ចឹងប្រសង់ក៏មានសិទ្ធិនៅក្នុងការបង្ហាញនៅមតិរបស់ព្រះអង្គទៅកាន់អ្វីមួយនៅក្នុងសង្គមប៉ុន្តែគ្រាន់តែថានៅក្នុងនេះបើសិនជាយើងប្រៀបធៀបណាថារវាងបុគ្គលធម្មតានិងប្រសង់របៀបនៃការបញ្ចេញមតិអាចថាប្រសង់នឹងគឺស្ថិតនៅក្នុងកម្រិតមួយដែលមានសិលធម៌ជាងបុគ្គលធម្មតាព្រោះព្រះអង្គជាសាវករបស់ព្រះពុទ្ធដូច្នេះហើយប្រហែលជារបៀបក្នុងការសរសេរនៅក្នុងការនិយាយនៅតាមបណ្ដាញសង្គមហ្នឹងគឺត្រូវឲ្យព្រះអង្គគិតបានច្រើនហើយការប្រើប្រាស់ពាក្យពេចន៍ហ្នឹងក៏មានគុណភាពឬក៏ស្ថិតនៅលើកម្រិតជាងបុគ្គលយើងធម្មតាយើងអាចប្រើពាក្យបានធម្មតាអីចឹងទៅប៉ុន្តែប្រសងអាចនឹងមានការប្រយ័ត្នប្រយែងច្រើននៅក្នុងការបញ្ចេញមតិហ្នឹងអញ្ចឹងចំពោះខ្ញុំបើសិនជាផ្អែកទៅលើអ្វីដែលលោកបងបង្ហាញថាអត់មានជាក្រមនៅក្នុងពុទ្ធសាសនាបានហាមឃាត់ហើយផ្អែកទៅលើច្បាប់របស់ប្រទេសដែលយើងរាប់បញ្ចូលប្រសងជាពលរដ្ឋយើងអាចសន្និដ្ឋានបានថាប្រសងក៏អាចប្រើប្រាស់សិទ្ធិរបស់ខ្លួននៅក្នុងការបញ្ចេញមតិឬក៏ការយល់ឃើញអ្វីមួយទៅកាន់មិនត្រឹមតែរបៀបមានន័យថាការអប់រំនៅក្នុងពុទ្ធសាសនាទៅដល់ពុទ្ធបរិស័ទទេប៉ុន្តែតកតងនឹងបញ្ហានយោបាយបញ្ហាសង្គមដែលព្រះអង្គយល់ថាខាងគួរតែមានការផ្លាស់ប្ដូរអញ្ចេះគួរតែអញ្ចេះគួរតែអញ្ចេះអញ្ចឹងអាហ្នឹងវាបានបង្ហាញប្រភេទហ្នឹងហើយមិនមែនត្រឹមតែជាការអប់រំនៅតាមសាសនាប៉ុន្តែក៏ជាគេហៅថាមធ្យោបាយដែលព្រះអង្គអាចបង្ហាញពីទស្សនៈរបស់ព្រះអង្គទៅកាន់ការអភិវឌ្ឍសង្គមបានហើយយើងឃើញថាកន្លងមកប្រវត្តិសាស្ត្រខ្មែរក៏បានបញ្ជាក់ឬក៏បានបង្ហាញអំពីទូនាទីរបស់ព្រះសង្ឃនៅក្នុងការទាមទារឯករាជ្យក៏ដូចជាការផ្លាស់ប្ដូរសង្គមមួយឲ្យទៅជាវិជ្ជមានណាអញ្ចឹងបើសិនជាសម័យនោះដូចជាអាចារ្យហែមជឿឬក៏ព្រះសង្ឃដែលលោកបានធ្វើការតាក់ទងជាមួយនឹងកិច្ចការប្រទេសជាតិណាមាន Facebook អញ្ចឹងប្រហែលជាព្រះអង្គក៏ប្រើ Facebook ហ្នឹងដើម្បីពយល់ប្រជាពលរដ្ឋអំពីចំណេះដឹងផ្សេងៗពាក់ព័ន្ធជាមួយទៅនឹងសង្គមរបស់យើងដែរអញ្ចឹងសរុបមកវិញខ្ញុំគិតថាមិនអាចមិនមានជាកំហុសអីទេនៅពេលដែលប្រសងគាត់ប្រើបណ្ដាញសង្គម Facebook ប៉ុន្តែបញ្ហាគឺថាតើគាត់ប្រសង់លោកប្រើហ្នឹងនៅក្នុងរបៀបម៉េចរបៀបដែលមានសិលធម៌ឬក៏អសិលធម៌វាមានតែប៉ុណ្្នឹងទេបាទមិនតែទៅយើងឃើញដែរប្រសង់លោកប្រើបណ្ដាញសង្គមជា Facebook ហ្នឹងគឺដាក់ upload ចូលនៅធម៌មតិស្តាហើយក៏មានញាតិញោមលោកចូលទៅ view ច្រើនហើយតាមរយៈ Facebook អញ្ចឹងនេះជាការអប់រំចិត្តឲ្យសមាធិអីអញ្ចឹងក៏ប៉ុន្តែព្រះអង្គថ្ងៃសុភាពតើនៅលើបណ្ដាញសង្គមនឹងគួរតែមានក្រមសីលធម៌កម្រិតណាដែរសម្រាប់
ប្រសងដែលលោកប្រើប្រាស់បណ្ដាញសង្គមដូចជាយើងឃើញហើយប្រសងបើក្រៅពីការផ្សព្វផ្សាយពីវត្ថុនោះលោកក៏បានអួតសម្ញែងពីខ្លួនឯងដូចនៅលើបណ្ដាញសង្គមយើងឃើញមាននៅ Facebook មួយចំនួនគាត់រិះគន់ទៅលើប្រសងដែលបង្ហាញពីភាពមានបានរបស់ខ្លួនរថយន្តទំនើបប្រើសិទ្ធិរបស់ថ្លៃថ្លៃអីចឹងតែយ៉ាងម៉េចដែរបងត្រង់ចំណុចនេះដូចជាអាត្មាបានបញ្ជាក់ពីកណ្ដាលហើយថាក្នុងនាមជាប្រសងគឺយើងមានអភិសមាចារអភិសមាចារឬក៏សង្វរៈហ្នឹងគឺការសង្រួមនិងអភិសមាចារហើយអ្វីដែលសំខាន់ហ្នឹងប្រសងខ្លួនព្រះអង្គលោកត្រូវគិតអំពីបញ្ហាហ្នឹងដែលជារឿងសំខាន់ហើយអាត្មាគិតថាក្នុងធម៌ក្នុងវិន័យប្រពុតជាម្ចាស់ហ្នឹងគឺបានបង្រៀនច្បាស់បានបង្រៀនច្បាស់អ្វីដែលសំខាន់គឺតាក់ទងជាមួយនឹងក្រមសីលធម៌ណានឹងហើយជាទូទៅយើងដឹងថាប្រសិនបើយើងនិយាយពីប្រសងគឺសំដៅទៅដល់ព្រះអង្គលោកមានឧត្តមភេទណាឧត្តមភេទហ្នឹងគឺជាភេទដែលខ្ពង់ខ្ពស់ភេទដ៏ប្រសើរអញ្ចឹងមុននឹងយើងធ្វើអីក៏ដោយគឺយើងត្រូវមើលដែរថាតើអ្វីដែលយើងផុសទៅលើបណ្ដាញសង្គមស្អីទាំងអស់ហ្នឹងថាតើនៅពេលដែលយើងផុសហើយហ្នឹងវាមានបញ្ហាអីខ្លះនឹងអញ្ចឹងប្រសងលោកត្រូវដឹងអំពីក្រមសីលធម៌របស់ខ្លួនឯងហើយអាត្មាគិតថាប្រសងបងអង្គលោកនឹងយល់អំពីបញ្ហាទាំងអស់ហ្នឹងលោកនឹងយល់ពីបញ្ហាទាំងអស់ហ្នឹងដូចឧទាហរណ៍ថាឥឡូវប្រសិនបើយើងទៅបង្ហោះក្នុងការបង្អួតសម្ភារៈអីទៅដល់ញាតិញោមសួរថាវាមានប្រយោជន៍អីក្នុងការបង្អួតហ្នឹងអាត្មាចង់និយាយអញ្ចឹងណាព្រោះហើយសម្ភារៈហ្នឹងយើងនិយាយដោយសង្ខេបមានន័យថាប្រសងគឺញាតិញោមចាំហេតុអីបានប្រសងអត់មានត្រូវការយើងធ្វើស្រែធ្វើអីណាហ្នឹងហើយគឺប្រសងលោករស់ហ្នឹងក៏អាស្រ័យជាមួយនឹងញាតិញោមពុទ្ធបរិស័ទដែលទនុកម្រងចិញ្ចឹមបីបាច់ប្រសងហ្នឹងអញ្ចឹងបានមានប្រសងមួយចំនួនព្រះអង្គលោកមានញោមឧបថាអីចឹងទៅអញ្ចឹងបានអាត្មាថាត្រង់ចំណុចខ្លះគឺយើងមិនគួរផុសទេកាលណាប្រសិនបើយើងមើលទៅវាខុសជាមួយនឹងក្រមសីលធម៌ហ្នឹងដែលអាត្មាគិតថាមើលទៅវាអត់យើងនិយាយប្រមាថថាវាអត់សមនឹងភ្នែកណាពេលដែលយើងមើលអត់សមភ្នែកដូចទីថាយើងទៅតម្រង់ជួរជាមួយប្រសក់គេឯងទៅទិញដូចជាទៅ brown ហ្នឹងយើងទៅតម្រង់ជួរឯងជាមួយគេអញ្ចឹងអាត្មាទេហោះថាពេលខ្លះទៅប្រសងព្រះអង្គលោកគួរយល់ត្រង់ហ្នឹងដែរយើងតែទៅតម្រង់ជួរអញ្ចឹងហើយនៅពេលណាដែលគេមើលទៅវាអត់សូវមិនសូវសមមិនសូវទំនងប៉ុន្តែប្រសិនបើព្រះអង្គលោកជួរឆាន់នៅក្នុងនេះហ្មងអាហ្នឹងវាមិនមែនជាបញ្ហាអីទេអានឹងគឺអាត្មាមានតែប៉ុណ្ណឹងនៅវគ្គបន្ទាប់ឲ្យយើងនឹងពិភាក្សាបន្ថែមទៀតតកតងជាមួយនឹងឧត្តមភេទរបស់ប្រសងថាតើបើសិនជាមានភេទទី3តើអាចនឹងបួសជាប្រសងក្រុមចម្ពោះលឿនណែទេហើយនៅពេលនេះយើងសូមសម្រាប់មកព្រេសិនហើយវគ្គបន្ទាប់យើងនឹងស្រាយចម្ងល់ថាតើភេទទី3អាចបួសជាប្រសងបានណែទេបាទតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីថ្មីក្នុងសង្គមនិងនយោបាយមានសំណួរឬមតិយោបល់លោកអ្នកអាចចូលរួមតាមរយៈទូរស័ព្ទលេខ092 9960000និង081 8 3 10 65ឬសរសេរមតិយោបល់របស់លោកអ្នកនៅក្នុងខ្ទង់ comment របស់ Facebook page vodhotnews.com ដែលកំពុងផ្សាយផ្ទាល់នេះបាទវិលមកពិភាក្សាវគ្គទី2បន្តទៀតសេរីភាពក្នុងការបញ្ចេញមតិយោបល់របស់ប្រសងនៅលើបណ្ដាញផ្សព្វផ្សាយសង្គមឬក៏សម័យបច្ចេកវិទ្យាទំនើបនេះហើយវគ្គមុនយើងបានជ្រាបហើយពី
ការប្រើប្រាស់បណ្ដាញសង្គមនេះគឺมันមាននៅក្នុងព្រះវិន័យហាមទេអញ្ចឹងប្រសង់អាចប្រើបានហើយក៏មកយើងឃើញតាមរយៈបណ្ដាញសង្គមប្រសង់លោកប្រើព្រះអង្គប្រើដើម្បីផ្សព្វផ្សាយព្រះធម៌ផងហើយបង្ហាត់ប្រជាពលរដ្ឋឲ្យចេះសម្រួមចិត្តតាមរយៈកម្មវិធីសមាធិជាដើមហើយវគ្គមុនខ្ញុំបានលើកចំណល់មួយថាតើភេទទី3ហ្នឹងអាចបួសជាប្រសង់បានទេព្រះអង្គប្រសិនបើយើងនិយាយពីកុលបុត្រទាំង32ជំពូកកណ្ដាលនឹងទាំង32ជំពូកហ្នឹងនៅក្នុងហ្នឹងគឺភេទទី3ហ្នឹងគឺมันអាចបួសបានទេតែมันអនុញ្ញាតឲ្យបួសទេចុះប៉ុន្តែប្រសិនបើក្នុងលក្ខណ្ឌថានៅទីបួសសួរតើបួសបានអត់គឺថានៅតែបានអញ្ចឹងកណ្ដាលអត់ជាបញ្ហាទេគាត់ថាភិក្ខុដែលព្រះអង្គលោកបំពុះហ្នឹងគឺលោកត្រូវបាត់តាមការបញ្ញត្តិរបស់ព្រះពុទ្ធកណ្ដាលហ្នឹងហើយប្រសិនណាព្រះអង្គលោកនៅតែបំពុះឡើងអញ្ចឹងដូចគ្នាណាឡើងជាសាមណេរឡើងជាភិក្ខុអីអញ្ចឹងដូចគ្នាប៉ុន្តែអ្នកដែលបំពុះហ្នឹងគឺត្រូវបាត់បាត់យ៉ាងម៉េចទៅបងអាបាត់នេះប្រសិនបើយើងប្រែទៅគឺមានន័យថាការធ្លាក់ចុះនឹងអាបាត់នៅក្នុងសាសនានៅក្នុងពុទ្ធសាសនាយើងគឺមានការបែងចែកជាសិក្ខាបទរហូតដល់227សិក្ខាបទនឹង227សិក្ខាបទនឹងសម្រាប់ភិក្ខុភិក្ខុនឹងលោកមានសិក្ខាបទរហូតដល់227សិក្ខាបទអញ្ចឹងក្នុងនឹងវាមានបរាជិក4វាមានសង្ឃេរសេ13អនិយត្ត2និសក្កយបាយរយៈ30សុតិកបាយរយៈ92បរិទេសនយៈមានបូករួមជាមួយនឹងអធិករណៈសមថៈនឹង7ហើយនឹងសិក្ខាវត្តចឹង75ដូច្នេះអានេះយើងនិយាយមួយម៉ាត់ឲ្យខ្លីនេះគឺជាវិន័យរបស់ភិក្ខុសង្ឃប៉ុន្តែប្រសិនបើយើងធ្វើខុសប្រសច្ចាអំពីអ្វីដែលបានកំណត់ហ្នឹងមានន័យថាភិក្ខុហ្នឹងគឺលោកត្រូវអាបត្តិណាគឺលោកត្រូវអាបត្តិអញ្ចឹងស្មាតស្រុកឃើញមកវិញថាប្រសិនបើបួសគឺនៅតែបួសបានអញ្ចឹងអត់ជាបញ្ហាអីទេប្រសិនបួសជាសាមណេរគឺអាចឡើងជាសាមណេរប្រសិនបួសជាភិក្ខុគឺឡើងជាភិក្ខុប៉ុន្តែឧបជាណាឧបជាដែលអ្នកបំពោះហ្នឹងគឺលោកត្រូវអាបត្តិមានប្រិមិត្ត2រូបកំពុងតរងចាំហើយឥឡូវយើងសូមស្វាគមន៍មួយរូបសិនលោកវិសាលមកពីកំពង់ចាមបាទជំរាបសួរលោកវិសាលបាទជំរាបសួរលោកសុភ័ក្រហើយជំរាបសួរដល់កញ្ញាលីក្រោះនឹងស្វាយបង្គំចំពោះប្រគុណម្ចាស់បាទជំរាបសួរបងស្មានពួកញោមបាទលោកវិសាលមានអ្វីចូលរួមសូមអញ្ជើញបាទបាទខ្ញុំចង់ចូលរួមបន្តិចហើយមានវត្តមានប្រគុណម្ចាស់អញ្ចឹងខ្ញុំចង់សួរពាក់ព័ន្ធទៅផ្នែកបញ្ហារឿងបញ្ហាតាមពីប្រទេសបោកសំបន្តិចខ្ញុំសូមទៅកាន់ដៃជគុណចេះថាគឺចំនួនប្រពុតជាម្ចាស់លោកបានសម្ដែងថាឲ្យសសងនឹងអត្រៃនៅគ្រឿងអត្រៃ4យ៉ាងទី1ត្រូវគុំចោបិណ្ឌបាតដោយកម្លាំងស្មងទី2ក្រងស្មងត្រៃជីវរដោយសពុតហៅថាពីអសុបអញ្ចឹងណាហើយទី3ជ្រោកក្រោមដើមឈើនេះអត់ត្រូវការនៅក្នុងវិឡាកត់ស្មងអីទេហើយទី4ឆានឆ្នាំដោយទឹកលោមតែខ្ញុំគូកែទឹកបោះចំនឹងឫឈើហើយមូលហេតុអីបានជាសត្វថ្ងៃប្រសងបានជាប្រព្រឹត្តខុសច្រើនតែមួយចំនួនខ្ញុំនិយាយមួយចំនួនទេប្រពន្ធចាស់ខុសច្រើនមែនតើខ្ញុំមើលទៅឃើញថាវាអត់បដិបត្តិត្រូវតាមត្រូវតែតាមនៃវិន័យពុទ្ធសាសនាតើវាគឺអាចធ្វើឲ្យសាសនានឹងធ្លាក់ចុះទៅកាន់តែធ្ងន់ធ្ងរដែរឬទេហ្នឹងជាសំណួរទី1ចំណួរទី2ខ្ញុំសួរថាការបញ្ចេញមតិរបស់ប្រសងនេះខ្ញុំមើលឃើញថានិន្នាការណាក៏ដោយផ្នែកនយោបាយប្រសងដែលគ្រប់គ្រងនិន្នាការគណៈបកកាន់អំណាចគាត់តែងតែជឿវិញប្រហាគណៈបកប្រឆាំងហើយគាត់ក្នុងនាមគាត់ជាបព្វជិតប៉ុន្តែគាត់ទៅជឿអញ្ចឹងគឺថាគាត់គូចោលបណ្ឌបត្តិកន្លងតាមផ្ទះអ្នកស្រុកនឹងជួយអ្នកស្រុកនឹងគ្រប់គ្រងនិន្នាការ
បោកបាក់ប្រឆាំងគេគាត់ឆាំងបាយបាក់ប្រឆាំងដែរគឺថាអានឹងគាត់នឹងមានទូកសម្រាប់ណាហើយបើសិនជារដ្ឋណៈបាក់ប្រឆាំងទៅប្រសងណាតែគាត់ត្រូវមានការប្រឆាំងទៅខ្ញុំមិននិយាយប្រកាន់ខាងណាទេថាឲ្យតែប្រព្រឹត្តនៅអំពើជេរីគុណវៃបាទៅលើប្រសក់ឧបាសកតែអ្នកគាំទ្រគណៈបាក់នយោបាយទៅជាគាហ៊ាវវាជាប្រហ័នហ្នឹងណាតើប្រសងហ្នឹងវាសំខ្លាយខ្លួនទៅជាបាប់ប្រជិតដែលគួរឲ្យឧបាសកឧបាសិកាក៏ដូចជាពុទ្ធបរិស័ទគោរពដែរទេអញ្ចឹងខ្ញុំចង់ឲ្យគាត់លោកវិសាលបាទមានពីរសំណួរឲ្យអរគុណលោកវិសាលហើយសូមអនុញ្ញាតស្វាគមន៍លោកខេមមកបាត់ដំបងមួយទៀតបាទហើយជំរាបសួរលោកខេមបាទសូមជំរាបសួរបាទបាទបាទលោកខេមមានអ្វីចូលរួមមកសូមអញ្ជើញបាទសូមអរគុណច្រើនហើយសូមខ្ញុំកណាសង្កាត់ស្វាគមន៍គុណម្ចាស់ក្នុងបន្ទប់ផ្សាយហើយសូមជំរាបសួរដល់វិក្កាមផងបាទបានខ្ញុំស្ដាប់តាមទូរស័ព្ទទៅពេលអញ្ចឹងមិនជាស្ូវលើប្រមាណនេះពេលដែលអ្នកសម្របសម្រួលមកខ្ញុំតែពេលនេះខ្ញុំសូមមកបញ្ចេញមតិតាមម្ដងខ្ញុំសូមចូលរួមបញ្ចេញមតិតាក់ទងនឹងការលើកឡើងតាក់ទងនឹងសិទ្ធិបញ្ចេញមតិរបស់ជាប្រដ្ឋជាពិសេសហ្នឹងគឺបន្តតែម្ដងនៅត្រង់ចំណុចនេះខ្ញុំចេះតែមានការងើយឆ្ងល់ខ្ញុំឆ្ងល់ថាហេតុអ្វីបានជាបញ្ហាការបញ្ចេញនៅសិទ្ធិសេរីភាពការបញ្ចេញមតិអីហ្នឹងគឺតែងតែមានផលប៉ះពាល់មកលើជាប្រដ្ឋទោះបីតែស្ថាប័នទាំងអង្គដូចជាគុំម្ចាស់ដែលនៅក្នុងបន្ទុកផ្សាយនេះត្រាប់តែម្ដងក៏គុំម្ចាស់ដឹងខ្លួនឯងច្បាស់ដែរថាព្រះអង្គមានសង្ឃដីកាមានធរៈដីកាប៉ុណ្ណាប៉ុណ្ណាមិនប៉ះពាល់ដល់ព្រះអង្គបើមិនជាលើនឹងតិចអាចនឹងប៉ះពាល់ខ្ញុំមិនដឹងថាត្រង់ចំណុចហ្នឹងមកពីមូលហេតុអ្វីប្រឲ្យបានច្បាស់លាស់ឯងខ្ញុំសូមនិយាយចិត្តត្រង់ចំណុចមួយចាក់តងនៅស្ថាប័នទាំងអង្គបើសិនជាបុគ្គលប្រសងអង្គណាមួយដែលនៅក្នុងស្ថាប័នប្រចាំដែលជាគណៈរដ្ឋដែលជាមន្ត្រីសង្ឃបើសិនជាបុគ្គលអង្គនោះប្រព្រឹត្តខុសនៅអ្វីមួយខ្ញុំចេះតែសង្កេតឃើញធម្មការខេត្តឬធម្មការស្រុកធម្មការឯកទួងហ្នឹងគឺតែងតែជួយបិទបាំងហ្មងជួយបិទបាំងជួយបែបនេះគឺបែបនោះប៉ុន្តែបើសិនជាក្នុងករណីប្រសងអង្គនោះជាអ្នកគ្រប់គ្រងគណៈប្រឆាំងអ្នកគាំទ្រអង្គការសង្គមស៊ីវិលផ្សេងៗវិញគឺថាអាចនឹងមានបញ្ហាចាប់ខ្លួនរហូតដល់ចាប់សឹកឬអាចនឹងជាប់ទោសនៅអ្វីផ្សេងទៅទៀតនេះគឺចំណុចមួយដែលខ្ញុំគួរកត់សម្គាល់ហើយមួយទៀតខ្ញុំសូមបញ្ជាក់ទៅតាក់ទងនឹងការដែលវិជាតរដ្ឋយើងខ្វះនៅសិទ្ធិបញ្ជាក់មតិត្រង់ចំណុចនេះខ្ញុំសូមបដោតសំខាន់ទៅលើប្រព័ន្ធច្បាប់ក្នុងស្រុកខ្មែរយើងដូចជាវាអត់ទាន់ដំណើរការល្អខ្ញុំអាចនិយាយបានថាគឺស្ថានភាពបច្ចុប្បន្នគឺដោយសារតំណាយប្រមូលផ្ដុំប្រព័ន្ធរដ្ឋបាលបរដ្ឋនោះវាពុំអាចជាមាននៅសិទ្ធិសេរីភាពជួបជាប្រទេសបើសូម្បីតែពួកខ្ញុំដែលជាកុហកជាបតកនេះអាចដាក់ហោះហើរដឹកពួនបានគ្រប់បែបយ៉ាងនេះពុំមានសិទ្ធិក្នុងការបញ្ចេញឲ្យបានពេញលេញទៅតាមក្រឹតក្រមនៃច្បាប់ដែលបានចែងផងចាស់ជំនុំតែប្រសងតែកាន់ពីនៅដែលទាំងរួមដែលនៅតែស្ងៀមស្ងៀមដែលមិនអាចវោវាស់ដោយពួកខ្ញុំបានតើប្រសងអាចមានសិទ្ធិបញ្ចេញមតិដោយពួកខ្ញុំបានអត់អញ្ចឹងបើថាខេមបាទអត់ដោយសារតែបាទសូមបញ្ជាក់មកតិចទេអញ្ចឹងខ្ញុំចង់ទួលលោកវិក្កាមនៅនឹងគុណម្ចាស់ថាការមើលឃើញអំពីបញ្ហាប្រព័ន្ធនេះវាជារឿងដែលយើងគួរតែមើលឃើញទាំងអស់គ្នាហើយជួយកែតម្រូវទាំងអស់គ្នាដែរទេបាទសូមអញ្ចឹងសូមបណ្ដឹងអរគុណច្រើនបាទអរគុណជំរាបលាលោកខេមបាទប្រិមិត្តរបស់យើងនៅលើបណ្ដាញសង្គមហ្នឹងក៏មានសំណួរមួយចំនួនដែរខ្ញុំបាទសូមអនុញ្ញាតស្រង់ចោះជាមតិយោបល់ផងដែរផល្លាផុតបាទជា Facebook លោកថាជាទូទៅប្រសងក៏ជាមនុស្សមានសាច់ឈាមមានធាតុទាំង5ចំណេះដឹងសិលធម៌ប្រសក់ហើយនឹងប្រសងគឺដូចគ្នាបាទ Facebook សម្បូកូនខ្មែរប្រសងត្រូវមានចិត្តមេត្តាជួយអ្នកក្រមិនត្រូវរើសអើងបពុនិយមទេនៅពេលដែរគាត់ទៅសុំស្នាក់នៅ
បាទកូនខ្មែរលី Facebook នេះលើកជាសំណួរថាតើប្រសងប្រើប្រាស់ហ្វូនបាទទូរស័ព្ទនឹងខុសវិន័យដែរឬទេបាទជនពិការពង្រីកគំនិតថ្មីមានជាសំណួរដែរថាមានបុគ្គលខ្លះនឹងខូចទៅបួសដេកស៊ីក្នុងសាសនាហេតុអីក៏នៅបួសទៀតបាទអានេះជាសំណួរហើយកណាប្រហែលជាចង់ពវល់សំណួរនេះទៅជូនលោកបងសិនដើម្បីឲ្យជួយបកស្រាយលោកបងលោកវិសានឹងលោកបានសាក់សួរមកមុនហ្នឹងគឺពាក់ព័ន្ធជាមួយនឹងពុទ្ធអង្គម្ចាស់លោកបានបញ្ញត្តិមកពាក់ព័ន្ធជាមួយនឹងនៅក្នុងហ្នឹងមិនដឹងថាត្រូវឬខុសទេព្រះអង្គគាត់លោកបានលោកវិសាគាត់បានបញ្ជាក់ថាពីមុនហ្នឹងគឺឲ្យទៅនៅក្រោមដើមឈើបន្តែលោកឥឡូវហ្នឹងបែរជាមានផ្ទះវិឡាមានម៉ាស៊ីនត្រជាក់អីអញ្ចឹងតើខុសដែរទេនៅក្នុងពុទ្ធសាសនាហើយការបញ្ចេញមតិរបស់ព្រះសង្ឃបើសិនជាមាននីការប្រឆាំងគឺអាចនឹងរងទុបទោសអីចឹងតើព្រះអង្គមានអ្វីឆ្លើយតបបាទអឺអាត្មាអរគុណអាត្មាចំពោះការលើកឡើងសំណួរនេះអឺជាទូទៅនៅក្នុងសម័យពុទ្ធកាលហ្នឹងគឺមានជាពិសេសគឺភិក្ខុទេវតតភិក្ខុទេវតតហ្នឹងព្រះអង្គលោកសុំពុទ្ធតែម្ដងព្រះអង្គលោកសុំពុទ្ធថាគឺសុំឲ្យភិក្ខុហ្នឹងគឺនៅក្រោមម្លប់ឈើនឹងរហូតកណាអត់មានត្រូវទៅនៅដូចជាមានអគារមានអីដែលកហបដីឬកណាសិទ្ធិសម័យនោះសាងប្រកេនថ្វាយអីហ្នឹងគឺអត់ឲ្យនៅទេហ្នឹងភិក្ខុទេវតតហ្នឹងទៅសុំព្រះអង្គផ្ទាល់ហើយសុំឲ្យភិក្ខុសង្ឃហ្នឹងគឺឆាន់ឆ្នាំត្រាំដោយទឹកមូតកណាទឹកមូតហ្នឹងគឺទឹកនោមយេកណាហ្នឹងដែរដែលពីឫសឈើដែលពីអីហ្នឹងគឺឲ្យឆាន់នៅហ្នឹងហើយសុំឲ្យភិក្ខុហ្នឹងឯងភិក្ខុសង្ឃហ្នឹងគឺមិនឲ្យឆាន់សាច់ឆាន់អីទេអាហ្នឹងភិក្ខុទេវតតហ្នឹងគឺបានសុំពរនឹងអំពីព្រះពុទ្ធជាម្ចាស់គណានឹងប៉ុន្តែព្រះអង្គលោកអត់អនុញ្ញាតទេគណាហេតុអីបិណ្ឌព្រះអង្គលោកមិនអនុញ្ញាតឫសាព្រះអង្គលោកជាសัพបញ្ញុតញ្ញាណព្រះអង្គលោកជ្រាបដឹងថាសម័យតទៅមុខទៅសង្គមនឹងមានការអភិវឌ្ឍហើយគណាអញ្ចឹងមិនអាចឲ្យប្រសងនៅតែក្រោមមនុស្សឈើរហូតទេគណាណាហើយក៏មិនអាចឲ្យប្រសងឆាន់ឆ្នាំត្រាំទៅដោយទឹកមូតឬក៏ថាព្រះអង្គលោកឆាន់បន្លែរហូតដែរមិនអញ្ចឹងគណាប៉ុន្តែព្រះអង្គក៏លោកមានហាមគឺមិនឲ្យឆាន់សាច់10យ៉ាងដែរដូចជាមានសាច់មនុស្សជាដើមសត្វពស់សត្វអីជាដើមសាច់ហ្នឹងគឺព្រះអង្គលោកហាមមិនឲ្យឆាន់ទេអឺអាត្មាចម្រើនពុញោមដោយសារអញ្ចេះដោយសារតែមួយញោមបានលើកឡើងតាក់ទងទៅជាមួយនឹងការត្រាច់ចប់បណ្ឌិតបានបបពិខសង្ឃតាហេតុអីបានជាឥឡូវសម័យនេះជាពិសេសហ្នឹងគឺខាលោកធំលោកធំហ្នឹងប្រសង់ដែលជាមន្ត្រីសង្ឃគឺលោកអត់មានបណ្ឌបាទេហើយគាត់ថាអញ្ចឹងមិនទៅសំបីព្រះពុទ្ធជាម្ចាស់នៅពេលដែលព្រះអង្គលោកត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណដែលព្រះអង្គលោកមាននាមជាព្រះពុទ្ធហើយហ្នឹងក្នុងរយៈពេល45វស្សារបស់ព្រះអង្គហ្នឹងគឺព្រះអង្គលោកតែងតែបណ្ឌបាទបំពេញទៅពុទ្ធកិច្ចហ្នឹងអឺប៉ុន្តែអាត្មាសូមបញ្ជាក់ផងចំណុចនេះសូមចម្រើនពរញោមថាគឺមិនមានកន្លែងណាមួយដែលព្រះអង្គលោកបញ្ញត្តិថាដាច់ខាតពីកុសងហ្នឹងគឺថាត្រូវទៅបណ្ឌបាទទេនឹងក៏ប៉ុន្តែនៅក្នុងព្រះវិន័យលោកសំដែងអំពីករណីយកិច្ចគណៈករណីយកិច្ចហ្នឹងគឺកិច្ចដែលគួរធ្វើកិច្ចដែលគួរធ្វើហេតុអីបានជាប្រសងលោកត្រូវដាក់បណ្ឌបាទឬសារតែលោកត្រូវនិមន្តបណ្ឌបាទដើម្បីប្រោះពពុះសัตว์ជាពិសេសគឺញាតញោមនឹងឯងដើម្បីអនុគ្រោះមកនិយាយប៉ុន្តែឥឡូវសម័យសពថ្ងៃហ្នឹងអាត្មាសូមឲ្យញោមមើលអញ្ចេះប្រសងលោកបណ្ឌបាទហ្នឹងក៏កណើតមានអញ្ចឹងដែរប៉ុន្តែប្រសងបណ្ឌបាទព្រះអង្គលោកត្រូវដឹងទៀតថាតើ
កន្លែងណាដែលលោកគូនិមន្តទៅកន្លែងណាដែលលោកមិនគូនិមន្តទៅគេហៅថាទីអកោចរនឹងទីអកោចរមិនមែនមានន័យថាផ្សារត្រីផ្សារអីវិញព្រះអង្គលោកមិនទៅបិណ្ឌបាតដែរទេអត់ទេព្រះអង្គទៅមើលដែរកន្លែងហ្នឹងមិនមែនចេះតែបិណ្ឌបាតទេអញ្ចឹងយើងអាចបិណ្ឌមុខផ្ទះញាតិញោមអញ្ចឹងទៅប៉ុន្តែទីអកោចរហ្នឹងប្រសង់ដូចជាកន្លែងដែលផ្សារត្រីផ្សារអីកន្លែងប្រជុំជនមនុស្សច្រើនមានគេលក់ត្រីលក់អីជាដើមអីចឹងព្រះសង្ឃលោកមិនគួរនិមន្តទៅកន្លែងហ្នឹងទេព្រះអង្គលោកគួរតែមើលកន្លែងណាដែលសំគួរទេព្រះអង្គលោកទៅត្រូវទៅនិមន្តបិណ្ឌបាតហ្នឹងឯងព្រះអង្គសុំបញ្ជាក់ឡើងវិញបន្តិចដោយសារទៅលោកវិសាលោកបញ្ជាក់ថាការដែលទៅគង់នៅកុដិវិឡាអីចឹងជារឿងខុសប៉ុន្តែព្រះអង្គបានបញ្ជាក់មុនហ្នឹងគឺជាមិនមានហាមនៅក្នុងព្រះធម្មនុញ្ញទេអឺមិនចេះឲ្យនៅក្នុងការគង់ហ្នឹងគឺយើងមានសម្ដែងអំពីអនេសនៈ21ដែលព្រះពុទ្ធជាម្ចាស់ក៏អង្គព្រះអង្គលោកបានសម្ដែងតាក់ទងជាមួយនឹងបញ្ហាហ្នឹងដែរក៏ប៉ុន្តែអឺអាត្មាអឺសូមចម្រើនពរអញ្ចេះអនេសនៈ21ហ្នឹងតាមពិតបើសិនជាយើងគិតទៅលើព្រះវិន័យរឿងកំហុសខុសឆ្គងអាត្មានិយាយថារឿងកំហុសខុសឆ្គងចោះគឺតិចហើយនឹងច្រើនគឺវាតែងតែកើតមានវាតែងតែកើតមានថាសុំបញ្ជាក់ផងហ្នឹងណាញោមអាចសិក្សាបន្ថែមទៀតទៅថាគឺវាអាចនឹងកើតមានប៉ុន្តែអាត្មាសុំឲ្យញោមធ្វើការប្រៀបធៀបសម័យពីមុននិងសម័យឥឡូវទៅមានលក្ខណៈខុសគ្នាបែបម៉េចចំពោះធម៌វិន័យដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកបានបញ្ញត្តិមកវាអត់ចេះប្រែប្រួលទៅតាមសម័យកាលទេអត់ទេធម៌វិន័យដែលព្រះអង្គលោកបញ្ញត្តិមកអត់ប្រែប្រួលតាមសម័យកាលទេប៉ុន្តែយើងមើលស្អីដែលជាការប្រែប្រួលតាមសម័យកាលដូចជាសម័យនេះអញ្ចឹងឥឡូវយើងយកប្រធានបទពីភាសាគឺតាក់ទងទៅជាមួយនឹងគេហៅថាសម័យបច្ចេកវិទ្យាទំនើបជា Communication and Information Technology យើងមើលគេហៅថាសម័យបច្ចេកវិទ្យាទំនើបដូច្នេះអ្វីអ្វីគឺវាមានការប្រែប្រួលតិចក៏ដោយច្រើនក៏ដោយប៉ុន្តែឥឡូវប្រសិនបើញោមនៅទៅប្រកាន់ទស្សនៈថាទេប្រសង់អត់ឲ្យទៅគង់នៅកុដិវិឡាធំធំតើទៅនៅក្រោមឈើដើមឈើឯងអញ្ចឹងប្រសង់លោកកំពុងតែរៀនដែលលោកប៊ូហើយអញ្ចឹងការរៀនហ្នឹងយើងបាញ់ចេញជា2ទី1គេហៅថាគន្ធរៈនិងវិបស្សនាធរៈដែលគេហៅថាយើងសិក្សាទាំងវិជ្ជាទាំង2ទាំងផ្លូវលោកនិងផ្លូវធម៌ហ្នឹងប៉ុន្តែប្រសិនណាយើងថាកំណត់អញ្ចឹងហើយបានប្រពុតព្រះអង្គលោកអត់ប្រទានពួរនឹងឲ្យវិខទេវតាទេព្រះអង្គលោកថាមិនអាចទេនឹងអាហ្នឹងព្រះអង្គលោកបដិសេធតាំងពី2500ឆ្នាំមុននោះមិនមែនត្រឹមតែឥឡូវទេនឹងស្មាសុំបញ្ជាក់ត្រង់ហ្នឹងខ្ញុំណាអរគុណគាត់ថាហើយគុំយើងសុំសម្រាប់មួយផ្លែតទៀតសិនហើយវិលមកពិភាក្សាបន្តថាតើសំណួរប្រិមិត្តរបស់យើងហ្នឹងតើព្រះអង្គនឹងឆ្លើយបែបណាបាទឥឡូវសុំសម្រាប់មួយផ្លែតសិនតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយមានសំណួរឬមតិយោបល់លោកអ្នកអាចចូលរួមតាមរយៈទូរស័ព្ទលេខ092 99 6000និង081 88 1065ឬសរសេរមតិយោបល់របស់លោកអ្នកនៅក្នុងខ្ទង់ comment របស់ Facebook page vodhotnews.com ដែលកំពុងផ្សាយផ្ទាល់នេះបាទយើងវិលមកពិភាក្សាលើប្រធានបទរបស់យើងសេរីភាពក្នុងការបញ្ចេញមតិរបស់ប្រសង់នៅក្នុងសម័យបច្ចេកវិទ្យាទំនើបព័ត៌មានវិទ្យានេះហើយអវគ្គមុនយើងមានសល់សំណួរមួយចំនួនពីប្រិមិត្តលោកខេមដែរហើយដោយសារតែតាក់ទងជាមួយនឹងជីវភាពនយោបាយការបញ្ចេញមតិរបស់ប្រសង់នៅមាននិន្នាការផ្សេងគ្នាអីអញ្ចឹងតើសីសោះមានអ្វីឆ្លើយតបហើយមានការចូលរួមដែរសូមជួយអរគុណតើបាត់អវ័យដែលបងអ្នកចូលរួមបានលើកឡើងខ្ញុំក៏សង្កេតឃើញថាដែរនៅក្នុងសង្គមយើងណាថា
សម្បីតែនៅក្នុងស្ថាប័នពាក់ព័ន្ធជាមួយនឹងប្រសង់ក៏អាចមានលេឡំជាមួយនឹងការរើសអើងតទៅនឹងនានាការនយោបាយដែរអាហ្នឹងយើងមើលឃើញណានៅតាមវត្តអារាមហើយខ្ញុំផ្ទាល់ក៏ធ្លាប់ជួបជជែកមួយលបងមួយចំនួនដែលស្គាល់គ្នាក៏ជានិស្សិតហើយនឹងប្រសង់នៅតាមស្រុកស្រែឬក៏នៅតាមភូមិស្រុកដែលខ្ញុំបានធ្លាប់ជជែកណាក៏មានការគេហៅថាការរើសអើងនៅនានាការនយោបាយនោះក៏ជាបញ្ហាមួយនៅក្នុងសាសនាដែរអាហ្នឹងគឺជាចំណុចមួយប៉ុន្តែចំពោះខ្ញុំចង់លើកឡើងចេះពាក់ព័ន្ធជាមួយនឹងក្រមសីលធម៌របស់ព្រះសង្ឃណាព្រោះកន្លងមកខ្ញុំសង្កេតឃើញមានការធ្លាក់ចុះនៃក្រមសីលធម៌របស់ព្រះសង្ឃដោយលបងលើកឡើងហើយថាព្រះអង្គខ្លះទៅបានបដិបត្តិទៅតាមក្រិតក្រមនៅក្នុងដែលបានចែងនៅក្នុងសាសនាណាហើយព្រះសង្ឃខ្លះទៀតក៏គាត់វាចាកដោយសារតែការប្រើប្រាស់នៅប្រព័ន្ធ technology ហ្នឹងជ្រុលអញ្ចឹងទៅมันបានពិចារណាអីអញ្ចឹងទៅវាធ្វើឲ្យមានកំហុសផ្សេងៗដែលជាពាក់ព័ន្ធសំខាន់ហ្នឹងគឺតកតងនឹងក្រមសីលធម៌ខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងឃើញមានបុគ្គលមួយចំនួនពាក់ព័ន្ធជាមួយនឹងរឿងគេហៅរឿងដំណើរការនយោបាយរឿងអាស្រូវផ្សេងផ្សេងណាអានឹងចំណុចមួយហើយនឹងពាក់ព័ន្ធជាមួយនឹងការប្រសង់คล้ายคล้ายអញ្ចឹងខ្ញុំឃើញចំណុចពីរហ្នឹងគឺជាចំណុចដែលសំខាន់ហើយវាបានប្រសង់คล้ายคล้ายហ្នឹងសំដៅដល់ប្រសង់ដែលគាត់ទៅក្រងស្បង់មិនតែបានបួសត្រឹមត្រូវឬក៏យ៉ាងម៉េចប្រសង់คล้ายคล้ายហ្នឹងសំដៅលើប្រសង់ដែលលោកអត់បានទៅបួសទៅអីទេប៉ុន្តែជាប្រសក់ធម្មតាពេលថ្ងៃដើរបណ្ដាហើយពេលយប់ពាក់កៅអៅធម្មតាអាហ្នឹងគឺបញ្ហាហ្នឹងគឺសុខភូមិរបស់ខ្ញុំក៏ខ្ញុំឮអ្នកភូមិជជែកពីបញ្ហានឹងដែរថាការបកបរបររបស់គាត់ហ្នឹងគឺប្រសង់คล้ายคล้ายអញ្ចឹងខ្ញុំឃើញចំណុចពីរហ្នឹងគឺជាចំណុចសំខាន់ដែលបានធ្វើឲ្យការឲ្យតម្លៃរបស់ប្រជាពលរដ្ឋខ្មែរទៅកាន់ពុទ្ធសាសនាហ្នឹងគឺបានធ្លាក់ចុះមិនជឿទុកចិត្តលើប្រសង់คล้ายប្រសង់នឹងបោករហូតដល់ប្រជាពលរដ្ឋថាមិនចង់ដាក់បាតដល់ប្រសង់មិនដឹងថាប្រសង់នឹងពិតឬក៏អត់ផងអានឹងគឺជាចំណុចសំខាន់មួយដែលវាធ្វើឲ្យមានការធ្លាក់ចុះនៃពុទ្ធសាសនាណាហើយខ្ញុំឃើញថាបើសិនជាយើងវិញតម្លៃពីមុនឬក៏ឥឡូវអញ្ចឹងទៅបើសិនខ្ញុំមិនមានតន័យទេប៉ុន្តែបើយោងតាមការសង្កេតណាមានប្រជាពលរដ្ឋខ្មែរមួយចំនួនដែលគាត់ដូចជាងាកទៅកាន់ខាងគ្រឹះសាសនាជាងដោយអាចថាចំណុចមួយដែលអាចថាគាត់បាត់បង់ការទុកចិត្តទៅលើពុទ្ធសាសនាតទៅនឹងប្រសង់คล้ายคล้ายឬក៏រឿងអសូវរបស់ប្រសង់ផ្សេងផ្សេងអញ្ចឹងខ្ញុំមើលឃើញចំណុចហ្នឹងជាចំណុចសំខាន់ហើយបើសិនជាយើងមិនមានវិធានការពីខាងរដ្ឋាភិបាលនៅក្នុងការដោះស្រាយជាពិសេសគឺក្រសួងធម្មការខ្លួនឯងហ្នឹងដើម្បីធ្វើយ៉ាងណាធ្វើយ៉ាងណាគឺឲ្យអាតម្លៃរបស់ពុទ្ធសាសនាហ្នឹងគឺស្ថិតនៅក្នុងកម្រិតមួយដែលវាទទួលយកបានណាព្រោះដូចសពថ្ងៃអញ្ចឹងយើងឃើញមានថាករណីនៃរឿងបញ្ហារបស់ប្រសង់ហើយត្រូវបានអ្នកខ្លះហ្នឹងគាត់យកអាហ្នឹងយកមកកាត់តហើយហាក់ដូចជាប្រអប់បទោសប្រអប់ទៅលើសាសនាអាហ្នឹងគឺជាចំណុចមួយដែលសំខាន់ហើយខ្ញុំក៏បារម្ភដែរបើសិនជាយើងឈានដល់ដំណាក់កាលនេះហើយយើងនៅតែជជែកបែបនេះมันមានជាយន្តការដោះស្រាយពីខាងរដ្ឋាភិបាលឬក៏ពីខាងក្រសួងទេខ្ញុំខ្លាចថាអនាគតទៅការជឿជាក់របស់ប្រជាពលរដ្ឋខ្មែរទៅកាន់ពុទ្ធសាសនាវាកាន់តែធ្លាក់ចុះដុនដាបទៅដុនដាបទៅហើយនៅពេលដែលធ្លាក់ចុះប្រសង់ហ្នឹងហើយគឺជាជន់រងគ្រោះកណាប្រសង់ខ្លះព្រះអង្គគាត់ជាប្រសង់ពិតប្រកបព្រះអង្គមានឆន្ទៈរៀនធម៌ប៉ុន្តែដល់ពេលបាត់បង់ការទុកចិត្តមានអ្នកណាគេដាក់បាត្រជូនប្រសង់វិញអាហ្នឹងគឺជាចំណុចដែលសំខាន់ហើយ
កន្លងមកខ្ញុំមើលឃើញចេះថាការអនុវត្តរបស់ក្រសួងអប់ក្រសួងធម្មការនិងសាសនាណាបើតាមចាំមិនខុសទេដូចជាឆ្នាំ2016ដែលក្រសួងធម្មការគាត់បិទ website ណាហើយមូលហេតុនៃការបិទ website ហ្នឹងបើតាមខ្ញុំមិនចាំមិនខុសទេគឺដោយសារតែខ្វះថវិកានៅក្នុងការផ្ដល់ដើម្បី process អា website ហ្នឹងអញ្ចឹងចំណុចមួយអាចថាមិនសូវមានសកម្មភាពច្រើនពីក្រសួងអាចជាចំណុចសំខាន់មួយដែរដែលធ្វើឲ្យការគ្រប់គ្រងទៅលើក្រមសីលធម៌របស់ប្រសង់នៅក្នុងប្រទេសកម្ពុជាយើងហ្នឹងអាចនឹងធ្លាក់ចុះអញ្ចឹងបើសិនជាយើងមើលចំណុចទី2ហ្នឹងខ្ញុំគិតថាក្រសួងធម្មការអាចយកចំណុចទី2ហ្នឹងទៅពិចារណាហើយធ្វើយ៉ាងណាត្រូវតែមានសកម្មភាពដើម្បីរឹតបន្តឹងហ្នឹងមិនមែនចង់និយាយថាមិនឲ្យប្រសង់ប្រើទូរស័ព្ទប្រើអីទេប៉ុន្តែរឹតបន្តឹងនៅក្នុងន័យជាវិន័យផ្សេងណាអាហ្នឹងចំណុចមួយហើយធ្វើយ៉ាងណាដើម្បីយើងលើកដំកើងតម្លៃពុទ្ធសាសនាវិញហើយដែលសាអីពុទ្ធសាសនាហ្នឹងក៏ជាអត្តសញ្ញាណមួយរបស់ជាតិដែរយើងឃើញបាវចនារបស់យើងជាតិសាសនាព្រះមហាក្សត្រអញ្ចឹងពុទ្ធសាសនាក៏ជាអត្តសញ្ញាណមួយដែរនៅពេលដែលយើងបាត់បង់ឬក៏មានអ្នកអនុវត្តពុទ្ធសាសនាតិចទៅវាក៏ជាសញ្ញាណមួយដែរថាប្រទេសកម្ពុជាជាប្រទេសកាន់ពុទ្ធសាសនាតែបែរជាមានអ្នកកាន់ពុទ្ធសាសនាតិចអាហ្នឹងវាជាសញ្ញាណមួយដែរក៏យើងព្រួយបារម្ភនៅថ្ងៃអនាគតបើសិនជាគេហៅថាតម្លៃរបស់ពុទ្ធសាសនានៅក្នុងកម្រិតបែបនេះបាទអរគុណសៃសួរប្រតិជនថ្ងៃសុភាពវិញព្រះអង្គមានមូលហេតុបន្ថែមទេពីព្រោះសម្រាប់សៃសួរដែលមើលពីខាងក្រៅទៅមើលឃើញវត្តមាននៃប្រសង់ខ្លាំងខ្លាយអីមួយចំនួនអញ្ចឹងធ្វើឲ្យប៉ះពាល់ទៅដល់ជំនឿពីដើមរបស់ប្រជាពលរដ្ឋខ្មែរប៉ុន្តែព្រះអង្គដែលនៅគង់ក្នុងឋានៈជាប្រសង់ហើយពីខាងក្នុងតើមានមូលហេតុអីបន្ថែមទៀតដែលធ្វើឲ្យគុណតម្លៃនៃពុទ្ធសាសនាយើងធ្លាក់ចុះជាទូទៅយើងមើលឃើញហេតុច្រើនយ៉ាងនៅក្នុងហ្នឹងប៉ុន្តែស្រុកមកវិញខ្មែរចង់និយាយចេះតាមពិតយន្តការយើងមានខ្មែរចង់និយាយអញ្ចឹងយើងមានយន្តការយើងមានយើងមើលសម្បីតែអនុក្រឹត្យស្ដីអំពីការបង្កើតថេរសភារាជធានីខេត្តក្រុងខណ្ឌនៃពុទ្ធសាសនានៃពុទ្ធសាសនាថេរវាទនៅកម្ពុជាហ្នឹងគឺយើងមានដែរពីបញ្ហាហ្នឹងហើយយើងអាចទៅមើលបន្ថែមតាក់ទងជាមួយនឹងព្រះរាជក្រឹត្យដែលចុះថ្ងៃទី4ខែឧសភាឆ្នាំ2006នេះស្ដីអំពីការបង្កើតគណៈសង្ឃនយោបាយនៃព្រះរាជាណាចក្រកម្ពុជាហើយវាមានអនុក្រឹត្យលេខ576អនុក្រតកហ្នឹងតហ្នឹងចុះថ្ងៃទី24ខែ8ឆ្នាំ2006ហ្នឹងគឺយើងស្ដីអំពីការបង្កើតថេរសភានៃព្រះពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជាហើយក៏មានព្រះសង្ឃប្រកាសមួយចំនួនទៀតអាត្មាចង់បញ្ជាក់ថាតាមពិតប្រសិនបើបញ្ហាវិបត្តិណាមួយដែលកើតឡើងក្នុងពុទ្ធសាសនាជាពិសេសគឺតាក់ទងជាមួយនឹងប្រសង់តែម្ដងដែលមានតាក់ទងជាមួយនឹងការបញ្ចេញមតិទៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សេងៗក្នុងសម័យ Digital ជាងនេះដូច្នេះគឺយើងមានគេហៅថាជាតឡាការសង់តឡាការសង់ហ្នឹងគឺមាននឹងគឺតាក់ទងជាមួយនឹងថេរសភាសង់ពុទ្ធសាសនាថេរវាទនៅព្រះរាជាណាចក្រកម្ពុជានេះគឺយើងមានអនុក្រឹត្យដែលស្ដីអំពីការបង្កើតហ្នឹងគឺយើងមានចែងនឹងហើយក្នុងហ្នឹងអ្នកដែលមានទូរនាទីសំខាន់ហ្នឹងគឺដូចជាព្រះមេគុណណាព្រះមេគុណរាជធានីហ្នឹងគេហៅថាជាយើងមានថេរសភាក្រុងនិងថេរសភាខេត្តជាដើមដើម្បីដោះស្រាយបញ្ហាវិវាទហ្នឹងកាលណាប្រសិនបើមានបញ្ហាដែលវាកើតឡើងបញ្ហាជំរងជំរះយើងត្រឡប់មកវិញដូចជាករណីកើតមានអញ្ចឹងករណីកើតមានដូចខាងបងអូនសេស្រស់គាត់បានលើកឡើងហើយមានប្រសង់អានេះវាតាក់ទងដែរ
វាតាកតងជាមួយនឹងការដែលធ្វើឲ្យតម្លៃពុទ្ធសាសនាធ្លាក់ចុះនឹងគឺវាត្រូវតែមានអញ្ចឹងអាត្មាអាចលើកឡើងហើយចំណុចទី1ដែលអាចធ្វើឲ្យតម្លៃសិលធម៌របស់ពុទ្ធសាសនាធ្លាក់ចុះរហូតមកដល់ឥឡូវហ្នឹងក៏យើងត្រូវបានគេវាយតម្លៃថាតម្លៃពុទ្ធសាសនានៅប្រទេសកម្ពុជាយើងហ្នឹងក៏នៅតែមានការធ្លាក់ចុះដែរណាអាធ្វើទៅបាត់តែទូរលេខរបស់យើង 95-96% កាន់ពុទ្ធសាសនាមែនប៉ុន្តែតម្លៃនៃពុទ្ធសាសនានឹងគឺនៅធ្លាក់ចុះអញ្ចឹងអាត្មាចុះហេតុអីបានប្រមៃនឹងបញ្ហានៅក្នុងពុទ្ធសាសនាយើងតែចុះទី1អាត្មាចង់និយាយអំពីបញ្ហាសង្គ្រាមសង្គ្រាមផ្ទៃក្នុងសង្គ្រាមស៊ីវិលយើងចង់និយាយសង្គ្រាមស៊ីវិលយើងមើលចាប់ពីថ្ងៃ18មីនាឆ្នាំ1970ពីរដ្ឋប្រហារមកមានការទម្លាក់បកគោណាចេញពីតំណែងជាដើមហើយនៅក្នុងសម័យរបបកម្ពុជាប្រជាធិបតេយ្យនឹងគឺនៅចាប់ពីឆ្នាំ75ដល់ឆ្នាំ79អាហ្នឹងគឺយើងយល់ទាំងអស់គ្នាហើយថាពុទ្ធសាសនានៅពេលនោះគឺវាធ្លាក់ស្ទើរទៅដល់ចំណុចសូន្យទៅហើយគ្នាអញ្ចឹងយើងមើលទៅលើអីខ្លះទី1ប្រសង់នៃជប៉ុនវត្តគឺត្រូវបានគេសម្លាប់គ្នាហ្នឹងត្រូវបានសម្លាប់ទី2ប្រសង់នៃជប៉ុនវត្តហ្នឹងលោកគេឲ្យស្ទឹកទៅហើយវត្តអារាមដែលជាកន្លែងគោរពបដិបត្តិបូជាវាខ្លាយទៅជាកន្លែងដែលគេសម្រាប់ចិញ្ចឹមជ្រូកទៅវិញហើយឲ្យប្រសង់ដែលសឹកទៅនឹងគឺទៅមើលជ្រូកដាក់បាយឲ្យជ្រូកឲ្យស៊ីអានេះដូច្នេះផលវិបត្តិទី1គឺយើងមើលអំពីបញ្ហានៃវិបត្តិនៃសង្គ្រាមដែលបង្កើតឡើងនឹងគឺធ្វើឲ្យពុទ្ធសាសនានៅកម្ពុជារបស់យើងក្នុងសម័យហ្នឹងគឺយើងធ្លាក់នៅក្នុងសម័យសូន្យតែម្ដងហ្នឹងហើយយើងផុតពីសម័យកម្ពុជាប្រជាធិបតេយ្យហ្នឹងឯងគឺយើងមកដល់សម័យរដ្ឋកម្ពុជាយើងរយៈពេលប្រមាណ10ឆ្នាំរហូតដល់សពតិយើងដែលស្ថិតនៅក្នុងសម័យអន្តរកាលឆ្នាំ91ទៀតដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ UN លោកដល់ឆ្នាំ93យើងបង្កើតឲ្យមានការបោះឆ្នោតបញ្ហាបាត់ពុទ្ធសាសនាគឺនៅឆ្នាំ98មកទៀតដូច្នេះអានេះយើងឃើញថាសង្គ្រាមស៊ីវិលនឹងឯងវាធ្វើឲ្យតម្លៃពុទ្ធសាសនាធ្លាក់ចុះអានទី1អឺទី2គឺតាក់ទងជាមួយនឹងការដែលយើងបដិបត្តិធម៌វិន័យបដិបត្តិធម៌នីរបស់ព្រះសង្ឃថ្មចង់និយាយចឹងបដិបត្តិធម៌នីរបស់ព្រះសង្ឃអញ្ចឹងហើយបានថ្មចង់សង្កត់បញ្ជាក់បន្ថែមថានៅពេលដែលព្រះសង្ឃលោកប្រើប្រាស់សង្គម Facebook ហ្នឹងតើទី1វាស្របទៅជាមួយនឹងអភិសមាចារសង្ឃរៈវាស្របទៅជាមួយនឹងវិន័យដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកសំដែងអត់តើយើងគួរតែប្រើប្រាស់ប្រព័ន្ធសង្គមនឹងរបៀបណាដែលមើលទៅក្នុងនាមព្រះសង្ឃហ្នឹងជាអ្នកប្រាជ្ញជាបញ្ញវន្តជាឧត្តមជនណែដែលត្រូវបានសង្គមគេឲ្យតម្លៃថាអញ្ចឹងប៉ុន្តែប៉ះសិនបើយើងធ្វើអីមួយគេហៅថា more aggressive ទៀតហ្នឹងយើង more aggressive ខ្លាំងពេកអានេះតើវាមានប៉ះពាល់អីខ្លះអាហ្នឹងគឺយើងត្រូវដឹងខ្លួនយើងហើយមួយទៀតចូលដល់ចំណុចគេហៅថាពួកជនឆ្លៀតឱកាសនិយមណាហ្នឹងពួកជនឆ្លៀតឱកាសនិយមហ្នឹងឯងណាពួកជនឆ្លៀតឱកាសនិយមហ្នឹងគាត់ប្រើប្រាស់អាហ្នឹងគាត់ប្រើប្រាស់សាសនាហ្នឹងគឺជាកន្លែងសម្រាប់បុកគាត់រស់ស៊ីណាហ្នឹងហើយនៅពេលណាបើដឹងអញ្ចឹងហើយខាងក្រសួងធម្មការឬក៏លេខាធិការដ្ឋានគណៈសង្គណិយុណាអញ្ចឹងរឿងសំខាន់ទី1គឺតាក់ទងជាមួយនឹងលេខាធិការដ្ឋានគណៈសង្គណិយុហ្នឹងលោកត្រូវមានចំណាត់ការក្រសួងធម្មការដែលជាស្នានការរបស់រដ្ឋាភិបាលលោកគួរមើលទៅកន្លែងហ្នឹងហ្នឹងតើយើងត្រូវធ្វើយ៉ាងម៉េចចំពោះជនទាំងអស់ហ្នឹងអញ្ចឹងក៏ឡោមអាត្មាបានឃើញគេចាត់វិធានការគួរសមដែរនៅពេលដែលយើងចាប់បុគ្គលណាដែលបួសប្រឡំហ្នឹងបានអាហ្នឹងបញ្ហាមួយទៀតអាត្មាគិតថាវាអាចតាក់ទងជាមួយនឹងឥទ្ធិពលនយោបាយឬក៏បែកបាក់សាមគ្គីសង្ឃផ្ទៃក្នុងគ្នាឯងនឹងឯងដែលអាចធ្វើឲ្យតម្លៃពុទ្ធសាសនាធ្លាក់ចុះហើយចំពោះអាត្មាអាត្មានៅតែមិនចង់លើពាក្យមួយថាប្រសង់សកម្មជននិងសកម្មជនសង្ឃបដិបត្តិនោះទេនឹងចំពោះនេះជាគំនិតតខ្លួនរបស់អាត្មាអាត្មាអត់ចង់លើថាសកម្មជនសង្ឃរបស់បដិបត្តិនោះទេ
កាលណាបើសិនតែយើងប្រើពាក្យហ្នឹងវាមានបញ្ហាអីខ្លះគឺគេហៅថាបញ្ហាចំនួននៃទស្សនៈកាលណាទស្សនៈអញ្ចឹងបើសិនបើប្រសងលោកទៅខាងនោះលោកមានទស្សនៈទៅខាងនោះទៅប្រសងមួយអង្គទៀតលោកទៅខាងនោះលោកមានទស្សនៈអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យអ្នកហ្នឹងជជែកត្រូវគ្នាបានបើសិនបើទស្សនៈប្រសងផ្សេងគ្នាអញ្ចឹងដល់ហើយអានេះជាថ្មគិតថាអតិពលនយោបាយហ្នឹងគឺវាតែងតែប៉ះពាល់នៅទូបីតិចច្រើនដល់ហើយមួយទៀតគឺសាមគ្គីគ្នានឹងឯងគឺប្រសងទាំងអស់នឹងដែលព្រះអង្គលោករស់នៅក្រមលុបឆាត់ពុទ្ធសាសនាទី1គឺយើងត្រូវមានការសាមគ្គីគ្នាជាធំមួយការរួបរวมគ្នាដើម្បីអំសពផ្សាយពុទ្ធសាសនាយើងនឹងថ្មគិតថាអាចបានល្អប្រសើរគណៈជឿជាក់ថាព្រះអង្គមានបុតិកាម្បាញ់មិញបកស្រាយទៅនឹងចំណងរបស់លោកខេមលោកខេមដែលចង់សួរតកតងជាមួយនឹងការដែលមានបែងចែកនិន្នាការនយោបាយហើយការបញ្ចេញមតិបបផ្សងអីចឹងអាចនឹងឆ្លើយឆ្លងទៅនឹងអ្វីដែលលោកខេមក៏បានមានប្រសាសន៍ហើយហើយពលលីរបស់យើងជិតដល់ទីបញ្ចប់ហើយប៉ុន្តែយើងសូមសម្រាប់មកព្រះសិនហើយវគ្គក្រោយយើងនឹងព្យាយាមស្រង់នៅសំណួររបស់ប្រិមិត្តដែលមានអត្ថិភាពដើម្បីបកគោលជូនព្រះអង្គធ្វើការបកស្រាយឥឡូវសូមសម្រាប់មកព្រះសិនតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយមានសំណួរឬមតិយោបល់លោកអ្នកអាចចូលរួមតាមរយៈទូរស័ព្ទលេខ092 9960 00និង081 88 1065ឬសរសេរមតិយោបល់របស់លោកអ្នកនៅក្នុងខ្ទង់ comment របស់ Facebook page vodhotnews.com ដែលកំពុងផ្សាយទាល់នេះបាទយើងសូមអនុញ្ញាតស្រង់ការចូលរួមរបស់ប្រិមិត្តក៏ដូចជាសំណួរផងដែរបាទ Facebook ឈ្មោះរដ្ឋាសេកបាទខ្ញុំសូមក្រាបថ្វាយបង្គំព្រះអង្គនិងសូមសួរសំណួរដល់ព្រះគុណម្ចាស់មួយសំណួរនៅក្នុងឧបករណ៍បច្ចេកវិទ្យាព័ត៌មានចម្រុះនៅក្នុងនោះមានទាំងព័ត៌មានអាភាសជាដើមឡើយនៅក្នុងសេរីភាពការបញ្ចេញមតិរបស់ប្រសងត្រូវមើលត្រូវអានគ្រប់ឧបករណ៍ចៃដន្យមើលប៉ះព័ត៌មានអាភាសនៅក្នុងធម៌វិន័យមានអ្វីប៉ះពាល់ដែរទេហើយបើមានឬមិនមានព្រះអង្គគួរជៀសវាងបែបណាដើម្បីឲ្យសេរីភាពបញ្ចេញមតិនោះបានទូលាយបាទមានសំណួរមួយទៀតតើអាចជាផ្នែកមួយដែលធ្វើឲ្យវិស័យសាសនាធ្លាក់ចុះដែរទេបើសិនជាការធ្វើខុសវិន័យសង្ឃបាទព្រះអង្គសំណួរនេះសម្រាប់ដៅទៅព្រះអង្គដើម្បីចូលរួមបកស្រាយហើយមានសំណួរជំនពីការពង្រីកគំនិតថ្មីទៀតថាប្រសងសម័យទំនើបនេះតើបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់សង្គមឲ្យរីកចម្រើនអូខេបាទអញ្ចឹងសូមប្រគេនសំណួរជូនព្រះអង្គបកស្រាយសិនសាធុនឹងអាត្មាអរគុណចំពោះសំណួរដែលបានលើកឡើងអាត្មាដូចអាត្មាបានបញ្ជាក់ពីខាងដើមអញ្ចឹងបាបវាមិនមែនថាត់លើរបស់ទេបាទចឹងវាមិនមែនថាត់លើទូរស័ព្ទទេទូរស័ព្ទឬថាការប្រើប្រាស់កុំព្យូទ័រការប្រើប្រាស់អីវាមិនមែនទេវាសំខាន់វាថាត់ដល់លើចិត្តនៃបុគ្គលហ្នឹងគណៈប៉ុន្តែអាត្មាទៀតថាប្រសិនបើក្នុងលក្ខគោលមួយដែលថាលោក scroll ទូរស័ព្ទហ្នឹងដូចថាលោកមើលអញ្ចឹងលោកដូចថាប៉ះអាព័ត៌មានអីចឹងប៉ុន្តែអាត្មាថាព័ត៌មានមួយចំនួនវាអាចជាព័ត៌មានដែលតាក់ទងទៅជាមួយនឹងបញ្ហាសុខភាពអាត្មាទីហោណាអានឹងបញ្ហាសុខភាពប៉ុន្តែប្រសិនបើយើងក្រំតែថាអានដើម្បីជាចំណេះដឹងអានេះវាអត់ជាបញ្ហាទេពីព្រោះថាហេតុអីវាមិនជាបញ្ហាអាត្មាសូមបញ្ជាក់ថាចេតនាដែលជាតួបុណ្យក្តីចេតនាដែលជាតួបាបក្តីវាកើតអំពីចិត្តហ្នឹងវាកើតអំពីចិត្តយើង
បើសិនតែចិត្តយើងថាគិតថាល្អអានឹងគឺសម្ដែងតាមរយៈកាយវិការរបស់យើងនឹងគឺវាល្អហើយប៉ុន្តែបើសិនបើចិត្តរបស់យើងវាអត់ល្អទេអានឹងវាធ្វើម៉េចអានឹងវាទៅជាបញ្ហាហើយអញ្ចឹងដូចជារូបអីជាដើមដូចបងបច្ចៈពីខាងដើមអញ្ចឹងថាបើសិនបើប្រសងនឹងលោកកាន់តែស្គាល់មើលឲ្យលោកអត់មានចេតនាលោកស្គាល់ទៅបាត់ទៅអានឹងវាមានទទួលកំហុសអីជាមួយនឹងបញ្ហាហ្នឹងប៉ុន្តែបញ្ហាសំខាន់នៅពេលដែលថាតើវាយ៉ាងម៉េចអាច scroll ផុតទៅត្រឡប់មកមើលដល់ទីអញ្ចឹងអាចមើលដូចថាមានចេតនាទេមានចេតនាក្នុងការមើលហើយមើលហ្នឹងគឺមើលដើម្បីអីមើលដើម្បីអីផ្លែចង់និយាយអញ្ចឹងហើយកាលណាបើសិនតែយើងមើលទៅយើងស្អីស្អីអាហ្នឹងគឺវាមានបញ្ហាមួយទៀតដែលវាខ្ទាស់ជាមួយនឹងធម៌វិន័យដែលព្រះពុទ្ធព្រះអង្គលោកបានបញ្ញត្តិអញ្ចឹងប្រសងខ្លួនព្រះអង្គហ្នឹងព្រះអង្គលោកគូតយល់ដឹងត្រង់ចំណុចហ្នឹងសំណួរមួយទៀតតាក់ទងទៅជាមួយនឹងថាតើប្រសងសម័យបច្ចេកវិទ្យានេះទំនើបនេះបានជួយដល់ខ្លះដល់សង្គមអាត្មាសូមបញ្ជាក់ថាប្រសងសពថ្ងៃគឺលោកធ្វើប្រយោជន៍ដល់សង្គមនឹងច្រើនមែនទែនច្រើនណាហ្នឹងអញ្ចឹងអាត្មាសូមឲ្យបងប្អូនអាចតាមដានបន្ថែមអាត្មាចង់និយាយថាប្រសងសពថ្ងៃដូចអាត្មាបានតាមដានទៅលើពរមៀនមួយចំនួនដែលលោកយកចិត្តទុកដាក់យ៉ាងច្រើនតាក់ទងជាមួយនឹងបញ្ហាអភិវឌ្ឍសហគមន៍ឬក៏ថាសង្គមប្រទេសជាតិយើងជាទូទៅអាត្មាឃើញថាយ៉ាងម៉េចមកឃើញថាប្រសងគឺដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសហគមន៍យើងតាក់ទងជាមួយនឹងការអភិវឌ្ឍតាក់ទងជាមួយនឹងការអប់រំនឹងមានរឿងច្រើនទៀតដែលប្រសងលោកបានជួយនឹងសង្គមនឹងច្រើនអញ្ចឹងយើងអាចមើលទៅតាមទស្សនវិជ្ជាជាក់ស្ដែងនៃសង្គមយើងដែលអាត្មាបានឃើញគឺប្រសងលោកដើរតួនាទីច្រើនមែនទែនដើម្បីជួយសង្គមព្រះអង្គលោកដឹកនាំដូចជាមានកម្មវិធីចុះទៅបណ្ដុះបណ្ដាលដូចជាមានកម្មវិធីចែករំលែកចំណេះដឹងបទពិសោធន៍ចំណេះជំនាញទៅដល់យុវជនយើងចំនួនក្រោយអាត្មាសង្កេតឃើញថាប្រសងគឺលោកបានប្រើច្រើនណាស់ហ្នឹងគឺលោកបានប្រើច្រើនណាស់ហើយមិនហ្នឹងហ្នឹងមិនតែប៉ុណ្ណឹងយើងមើលក្នុងសម័យបច្ចេកវិទ្យានឹងទៀតសម័យបច្ចេកវិទ្យាគឺយើងងាយស្រួលនៅក្នុងពេលដែលយើងធ្វើការអប់រំគឺយើងអាចឡាយចា៎ណាយើងអាចឡាយតាម Facebook បានទូរស័ព្ទហ្នឹងក៏យើងអាច talk បាននេះគឺហៅថាសម័យបច្ចេកវិទ្យាគឺយើងអាចនិយាយបានដូចជានៅក្នុងឱកាសពេលនេះអញ្ចឹងនឹងប្រសិនបើអត់មានសម័យបច្ចេកវិទ្យាមានការ live ទេអាត្មាក៏អត់អាចសម្ដែងទៅអញ្ចឹងបានដែរមែនទេអញ្ចឹងយើងអត់អាច live ទៅបានឃើញគ្រប់គ្នាអញ្ចឹងបានទេដូច្នេះស្រុកមកវិញអាត្មានៅតែចង់បញ្ជាក់ថាសម័យសពថ្ងៃនេះគឺប្រសងលោកដល់តួនាទីសំខាន់មិនថាសពថ្ងៃសម័យពីមុនមកក៏ដោយយើងមើលដូចជានៅចំណន់បារាំងជាដើមនឹងដូចជាសម្ដេចព្រះសង្ឃរាជជួនណាដែលព្រះអង្គជាអ្នកប្រាជ្ញដូចជាសម្ដេចព្រះមហាកុសលន្តាវាយាវព្រះអង្គជាអ្នកប្រាជ្ញជំនាញក្នុងភាសាទាំង18ខ្នានឹងសម្ដេចព្រះមហាកុសលន្តាវាយាវពេលខ្លះទៅសម័យប្រជារដ្ឋពលខ្មែរយើងមួយចំនួនមិនស្គាល់ពនាមលោកផងថាលោកជានរណាផងខ្នានឹងហើយលោកជាសម្ដេចព្រះមហាកុសលន្តាវាយាវហ្នឹងព្រះអង្គជាអ្នកសិក្សាពធវិន័យនឹងហើយជាអ្នកយត្រាដើម្បីសន្តិភាពនឹងច្រើនអញ្ចឹងគឺព្រះអង្គលោកជួយសង្គមច្រើនហើយរហូតដល់សប្តាហ៍នេះយើងមើលប្រសងលោកប្រើប្រាស់ប្រព័ន្ធសង្គមនឹងឯងគឺដើម្បីផ្សព្វផ្សាយដូចជាសន្តិធម៌គុណធម៌ការទេសនាអប់រំអញ្ចឹងទៅសម្រាប់ទៅដល់ពុទ្ធបរិស័ទប៉ុន្តែប្រសិនបើយើងក៏លេចទៅលើចំណុចខ្វះខាតគឺវានៅតែមានតែចង់និយាយអញ្ចឹងគឺវានៅតែមានអញ្ចឹងព្រះអង្គបើធៀបជាមួយនឹងការបប្រតិបត្តិធម៌វិន័យនៅលើប្រទេសកម្ពុជាហើយធៀបជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងភូមិផងរបស់ឬក៏ប្រទេសដែលកាន់ពុទ្ធសាសនាហ្នឹងតើការបប្រតិបត្តិពធឬក៏ពុទ្ធសាសនានេះយ៉ាងម៉េចដែរបងចំពោះការបប្រតិបត្តិដូចជាប្រទេសមួយចំនួនយើងមើល
ដូចជានៅប្រទេសថៃប្រទេសភូមានៅស្រីលង្កាខ្មែរយើងដែលគេហៅថាជាពុទ្ធសាសនាបែបថេរវាទដូចគ្នាការបដិបត្តិធម៌វិន័យនឹងពេលខ្លះទៅវាមានលក្ខណៈរៀមខ្លែកគ្នាបន្តិចបន្តិចប៉ុន្តែมันខុសគ្នាច្រើនទេនឹងដូចជាអាត្មានិមន្តទៅប្រទេសថៃអីដែលអាត្មានិមន្តទៅប្រទេសថៃហ្នឹងអាត្មានិមន្តទៅមុនដំបូងវាមានអារម្មណ៍ថាវាដូចជាផ្លែកដែរនៅពេលដែលអាត្មាចូលទៅដល់វត្តមួយសាប់តែឃើញសាមណេរនេនជីកកង់ជីកកង់នឹងប៉ុន្តែបើសិនណានៅក្នុងស្រុកខ្មែរយើងអត់បានទេនឹងគឺយើងអត់អនុញ្ញាតអញ្ចឹងទេហើយយើងថាហ្នឹងវាខ្ទាស់ជាមួយនឹងវិន័យខ្ទាស់ជាមួយនឹងអីអញ្ចឹងទៅវាមានអញ្ចឹងផងតាក់ទងនឹងវិន័យបើសិនជាវិន័យណាដែលខ្ទាស់ជាមួយនឹងពុទ្ធសាសនាឬក៏ការបដិបត្តិមកអញ្ចឹងថាយ៉ាងម៉េចទៅយើងអាចទៅពិនិត្យមិនផ្ទៀងផ្ទាត់មិនមិនដឹងថាខុសឬខុសបងពីមកកន្លងមកយើងឃើញបណ្ដាញសង្គមមានអ្នកខ្លះគាត់ច្បាស់ណាស់គាត់ថាគាត់ធ្លាប់ដឹងមកគឺប្រសងមិនអាចធ្វើអញ្ចឹងបានទេដូចជាលេង Facebook បានទេហើយប្រើទូរស័ព្ទទំនើបបានទេប៉ុន្តែអាចនឹងទៀងទាត់មិនបានយកជាគោលអីចឹងសំខាន់ពេលខ្លះទៅការយល់របស់គាត់វាដល់កម្រិតណាគឺយើងអាចវាស់ការយល់ដឹងសមត្ថភាពរបស់គាត់ហ្នឹងដល់កម្រិតណាឥឡូវឧទាហរណ៍ថាប្រសិនបើថាប្រសងលោកប្រើប្រាស់ Facebook មិនត្រូវមិនត្រូវដោយហេតុអីគ្នាអញ្ចឹងគាត់អាចលើកមកនឹងតើកន្លែងណាដែលមានបញ្ញត្តិដែលហាមមិនអោយប្រសងលោកប្រើប្រាស់ Facebook នឹងតើមានអនុក្រឹត្យទេនឹងតើមានសង្ឃប្រកាសចេញពីខាងលេខាធិការរដ្ឋាភិបាលសម្ដេចប្រសងគណៈយុទេខាងគណៈសង្ឃនយុទេហើយថាតើមានសេចក្តី55ចេញពីក្រសួងធម្មការនិងសាសនាដែរឬអត់អញ្ចឹងអានឹងគឺយើងត្រូវយល់អានឹងដើម្បីជាទីសំអាងប៉ុន្តែប្រសិនបើអត់មានទេប្រសងលោកនៅតែប្រើប្រាស់បានអញ្ចឹងវាអត់ជាបញ្ហាអីប្រសងលោកនៅតែប្រើប្រាស់គ្រាន់តែថាការអនុវត្តការធ្វើឬការគោរពបដិបត្តិតាមវិន័យអាត្មាគិតថាដូចអាត្មាបច្ចៈពីដើមអញ្ចឹងចំពោះធម៌វិន័យពុទ្ធនេះព្រះអង្គលោកបញ្ញត្តិមកហើយនឹងគឺវាអត់មានការប្រែប្រួលតាមសម័យកាលទេប៉ុន្តែវាអាចខុសគ្នាខ្លះគឺអាស្រ័យទៅលើបរិបទនៃប្រទេសវាតាក់ទងជាមួយនឹងប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ប្រទេសហ្នឹងអញ្ចឹងទោះបីចង់ក៏ដោយមិនចង់ក៏ដោយវានៅតែមានការខុសគ្នាខ្លះហ្នឹងមិនដូចគ្នាទាំងស្រុងទេប៉ុន្តែអាត្មាគិតថាប្រសងកម្ពុជារបស់យើងគឺជាវាហៅថាជាពុទ្ធសាសនាបែបថេរវាទហ្នឹងគឺលោកទទួលយកវិន័យមកបដិបត្តិអាត្មាគិតថាគឺមានភាពល្អប្រសើរនឹងមានភាពល្អប្រសើរនៅក្នុងប្រទេសកម្ពុជារបស់យើងមានភាពល្អប្រសើរប៉ុន្តែយើងចង់បញ្ជាក់ថាគឺមានតែបុគ្គលមួយចំនួនអាត្មាគិតថាមានមួយចំនួនតូចអាត្មាគិតអញ្ចឹងគឺមិនច្រើនទេអាត្មាគិតថាមានមួយចំនួនតូចអញ្ចឹងបើសុភាសិតខ្មែរយើងវាដើមច្រើនតែយើងថាម៉េចយើងថាបើសិនតែត្រីមកកន្ធោះស្អុយស្អុយទាំងអស់ហ្នឹងមិនអញ្ចឹងឥឡូវអត់ទេឥឡូវអាត្មាសូមសរសើរដល់ប្រជាពលរដ្ឋយើងឥឡូវគាត់យល់ថាអត់ទេបើសិនតែត្រីនឹងអាត្រីមួយស្អុយដកឯងកវាត់ចោលដកកវាត់ចោលត្រីមនុស្សគេល្អអញ្ចឹងអាត្មាទៅសើថាយើងអាចបដូរផ្នត់កំណត់របស់យើងឈានដល់ដំណាក់កាលនឹងបានគឺសំបីតែអាត្មាក៏អាត្មាសប្បាយចិត្តដែរនៅពេលណាដែលប្រជាពលរដ្ឋគាត់មានការយល់ដឹងត្រង់ចំណុចទាំងអស់ហ្នឹងកុំអោយហ្នឹងកុំអោយយើងម៉ៃថាប្រសិនបើលោកនឹងខូចវាខូចទៅមួយលោកមកប្រទេសខូចទាំងអស់ខូចទាំងអស់អញ្ចឹងអាហ្នឹងគឺអត់កើតទេអាហ្នឹងគឺអញ្ចឹងសីសោះវិញពេលលីរបស់យើងចិត្តដល់ទីបញ្ចប់ហើយប៉ុន្តែសម្រាប់សីសោះខ្លួនឯងអាចនឹងផ្ដល់អនុសាសន៍យ៉ាងម៉េចដែរសម្រាប់ការបប្រតិបត្តិជាពិសេសការចូលលេងបណ្ដាញសង្គមរបស់ប្រសងគួរតែកម្រិតខ្លួននៅកម្រិតណាហើយរូបភាពបែបណាគួរផុសផុសហើយអាចនឹងផ្ដាំផ្ញើមួយទៀតធ្វើម៉េចដើម្បីឲ្យជំនឿពុទ្ធសាសនាយើងនឹងអាចនឹងបន្ថែមឡើងវិញបានអញ្ចឹងខ្ញុំមានចំណុច3ដែលត្រូវពិនិត្យមើលហើយក៏ដូចជាចំណុចសំខាន់ណាទី1គឺខាងប្រជាពលរដ្ឋរបស់យើងដូចលបងលើកឡើងអំពីអត្រីមួយស្អុយមកកត្រកស្អុយទាំងអស់អញ្ចឹង
ចឹងពុទ្ធសាសនាបានឈរតួនាទីសំខាន់ណាស់ព្រោះយើងឃើញមានគេហៅថាបឋមសិក្សាភិកច្រើននៅចិត្តចិត្តវត្តអញ្ចឹងមានន័យថាក្រោយពីសង្គ្រាមនៃរបបបល័យពុជសាសអីហ្នឹងមកសាលារៀនហ្នឹងគឺលោកអ្នកបរិញ្ញាសូម្បីតែខ្ញុំហ្នឹងក៏លោកបរិញ្ញាធរដែរខ្ញុំក៏ទៅរៀនហ្នឹងហើយហ្នឹងហើយអញ្ចឹងឃើញឃើញមានសាលានៅជាប់វត្តជាប់អីអញ្ចឹងបើស្អីយើងមើលពិនិត្យមើលអំពីការចាប់ផ្ដើមនៃការប្រព័ន្ធអប់រំណាយើងឃើញលោកដើរតួនាទីសំខាន់ណាគឺប្រសងហ្នឹងអញ្ចឹងខ្ញុំក៏សូមចូលរួមដែរថាបើសិនជាលោកមួយខូចចង់ចាប់លោកហ្នឹងទៅអនុវត្តទោសហើយដាក់ទោសទណ្ឌតាមហ្នឹងទៅប៉ុន្តែគុំវាយតម្លៃបង្អាប់ទោសទៅលើសាសនាពុទ្ធសាសនាអញ្ចឹងអាហ្នឹងយើងត្រូវបែងចែកឲ្យដាច់រវាងគុណតម្លៃនៃសាសនាហើយនឹងបុគ្គលដែលគាត់ប្រព្រឹត្តអាហ្នឹងចំណុចមួយទី2ប្រសងមិនជាប្រហែលជាព្រះអង្គដឹងអំពីតួនាទីរបស់ព្រះអង្គដឹងពីក្រមសីលធម៌របស់ព្រះអង្គប៉ុន្តែពេលខ្លះมันអាចហាមខ្លួនឯងបានណាបើសិនជាព្រះអង្គសម្រាប់ចិត្តចូលពុទ្ធសាសនាហើយគួរតែធ្វើម៉េចបើសិនជាมันបានជួយលើកដំកើងតម្លៃពុទ្ធសាសនាទេគុំបង្អាប់គុំធ្វើឲ្យពុទ្ធសាសនានឹងត្រូវបានគេមើងងាយឬក៏ត្រូវបានគេមិនឲ្យតម្លៃអាហ្នឹងក៏ជាចំណុចសំខាន់ខ្ញុំក៏ថាតួនាទីសំខាន់មួយទៀតដែលធ្វើយ៉ាងណាឲ្យពុទ្ធសាសនាកើនឡើងឬក៏ឲ្យតម្លៃខ្ពស់គេហៅថាជាចំណុចផ្សេងក្រៅពីព្រះអង្គគាត់បង្កើនទៅលើក្រមសីលធម៌ខ្លួនឯងគឺរដ្ឋាភិបាលជាពិសេសគឺក្រសួងធម្មការដោយព្រះអង្គលើកអំពីលបងលើកអំពីតឡាការអីហ្នឹងបើសិនជាយើងអាចអនុវត្តបានយ៉ាងខ្ជាប់ខ្ជួនហើយធ្វើយ៉ាងណាឲ្យអានីតិវិធីឬក៏គោលដៅនៃការបង្កើតតឡាការប្រសងហ្នឹងគឺដើម្បីអនុវត្តមែនតើណាគុំថាបង្កើតដើម្បីថាឲ្យតែមានហើយក៏អនុវត្តពីបីខេសហ្នឹងខ្ញុំគិតថាវានៅតែមានកម្រិតហើយមួយទៀតពិនិត្យមើលអំពីកិច្ចការរបស់ក្រសួងធម្មការទាំងអស់គ្រប់កិច្ចការតាក់ទងជាមួយនឹងការពង្រឹងវិន័យប្រសងនឹងថាតើវាមានលក្ខណៈយ៉ាងម៉េចព្រោះយើងមានហើយយើងមាននេះបង្កើតនេះបង្កើតនោះប៉ុន្តែសួរថាតើអាការបង្កើតនឹងវាអមជាមួយនឹងការអនុវត្តដែរទេហើយតើកញ្ចប់ថាវិការទៅកាន់ក្រសួងធម្មការខ្លួនឯងនឹងបានគ្រប់គ្រាន់នៅក្នុងការអនុវត្តជំរុញសកម្មភាពដើម្បីពង្រឹងតម្លៃពុទ្ធសាសនាដែរអត់អញ្ចឹងខ្ញុំគិតថាបើសិនជាយើងមើលទៅលើចំណុចនេះវាជាចំណុចមួយដែលយើងអាចដោះស្រាយក៏ដូចជាជួយឲ្យតម្លៃពុទ្ធសាសនានឹងការឡើងវិវរការដោះស្រាយបញ្ហាពុទ្ធសាសនានេះមិនត្រឹមថ្នាក់ប្រជាពលរដ្ឋមិនមែនត្រឹមថ្នាក់រដ្ឋាភិបាលខ្លួនឯងត្រឹមថ្នាក់ព្រះអង្គឯងអញ្ចឹងមានការចូលរួមទាំងអស់គ្នានៅក្នុងការដោះស្រាយទើបយើងអាចនៅតែរក្សាបានតម្លៃពុទ្ធសាសនាហើយហេតុអីបានយើងចង់រក្សាដោយសារពុទ្ធសាសនាគឺជាសញ្ញាណមួយនៃជាតិរបស់យើងដែរដូចខ្ញុំបានលើកតាំងពីខាងដើមហើយបងប្រុសបានលើកតាំងពីខាងដើមអំពីបាវចនារបស់ជាតិយើងអញ្ចឹងយើងចង់រក្សាដោយសារវាជាតម្លៃជាតិរបស់យើងមួយហើយខ្ញុំមានប៉ុណ្ណឹងបាទអរគុណព្រះអង្គជាចុងក្រោយតើអ្វីជាសាររបស់ព្រះអង្គជាទូទៅអាត្មាចង់បញ្ជាក់ថាបញ្ហាអីក៏ដោយដែលយើងត្រូវជួយគ្នាដោះស្រាយទៅដោយសន្តិវិធីអានេះវាជារឿងមួយសំខាន់ដោយអាត្មាបានបញ្ជាក់ហើយថាយើងមានអនុក្រឹត្យស្ដីអំពីការបង្កើតធារសភានិងធារសភានៃព្រះពុទ្ធសាសនាធារវាទប្រចាំប្រទេសកម្ពុជារបស់យើងនឹងគឺយើងមានអញ្ចឹងសូមឲ្យខាងមេគុណខាងព្រះបលាក់គុណណាខាងព្រះវិន័យធម៌អីទាំងអស់ហ្នឹងហើយយើងមើលរហូតដល់មានអនុគុណមានចារិកាអីជាដើមគឺយើងត្រូវតែមើលទៅលើរឿងទាំងអស់ហ្នឹងយើងត្រូវមើលរឿងទាំងអស់ហ្នឹងហើយយើងមានបញ្ហាអីគឺយើងត្រូវដោះស្រាយនឹងគេហៅថាជាសភាសង្ឃសម្រាប់ដោះស្រាយជំនុំជម្រះ
និងទោសដែលវាកើតឡើងហ្នឹងគឺយើងមានព្រះវិន័យធัวគឺលោកធ្វើការកាត់ក្តីទៅលើវិន័យដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកបញ្ញត្តិអញ្ចឹងគឺយើងត្រូវតែមើលត្រង់ទៅដល់ចំណុចហ្នឹងជារឿងសំខាន់ហើយមួយទៀតកន្លងមកនេះអាត្មាឃើញរឿងការផុសមួយចំនួនវាធ្វើឲ្យប៉ះពាល់ទៅដល់តម្លៃពុទ្ធសាសនាហើយធ្វើឲ្យពុទ្ធសាសនាហ្នឹងគឺវាធ្លាក់តម្លៃចុះហើយរហូតដល់មានបុគ្គលមួយចំនួនគឺលក្ខណៈថាគាត់ហ៊ានជេរប្រមាថពេលខ្លះជេរប្រមាថប្រសង់ជេរប្រមាថរហូតដូចថាដូចជាមិនមានការកោតខ្លាចមិនមានការក្រែងអីទេប៉ុន្តែយើងសុំអុយទៅមើលនៅក្នុងច្បាប់ព្រហ្មទណ្ឌរបស់យើងគឺក្នុងក្រមព្រហ្មទណ្ឌណានៅក្នុងក្រមព្រហ្មទណ្ឌមាត្រា502ហ្នឹងមាត្រា502មាត្រា516ហ្នឹងក៏ក្នុងក្រមព្រហ្មទណ្ឌយើងក៏មានចែងដែរនឹងប៉ុន្តែគាត់នៅថាស្ថានទម្ងន់ទុះហ្នឹងគឺវាលក្ខណៈស្រាលណាអញ្ចឹងបើទីថាប្រសិនបើមានបុគ្គលណាមួយចំនួនគាត់ចេះប្រមាថតាមពុតប្រសិននិយាយពីច្បាប់រដ្ឋគឺវាខុសបាត់ទៅហើយព្រោះយើងមានក្រមព្រហ្មទណ្ឌដែលបានបញ្ញត្តិតាក់ទងជាមួយនឹងបញ្ហាហ្នឹងមួយទៀតវាអាចប្រសាចជាមួយនឹងក្រមសិលធម៌អញ្ចឹងបន្តថាប្រសងពេលខ្លះព្រះអង្គលោកអាចធ្វើខុសលោកអាចធ្វើខុសប៉ុន្តែពេលខ្លះប្រសក់យើងមិនអាចប្រើប្រាស់ពាក្យពេចន៍ណាដើម្បីទៅជេរបានទេប្រសិនបើយើងគិតអំពីគុណធម៌យើងគិតអំពីតម្លៃហ្នឹងវាអាចផ្សេងគ្នាណាវាអាចផ្សេងគ្នាដូច្នេះអាត្មាគិតថាប្រសិនបើអាចយើងប្រើប្រាស់ពាក្យពេចន៍ទូមានណាដែលជាជំនួសឲ្យការជេរហ្នឹងទៅជាលក្ខណៈទូមានទៅគឺយើងនិយាយអំពីបញ្ហាហ្នឹងយើងទូមានទៅហើយជាចុងក្រោយអាត្មាគ្រាន់តែសរុបមកវិញថាតាមពិតសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនឹងក្នុងនាមយើងជាប្រជាពលរដ្ឋមានហើយសម្បីទៅក្នុងច្បាប់រដ្ឋថាធម្មនុញ្ញមាត្រា41សម្បីទៅនៅក្នុងសន្ធិសញ្ញាអន្តរជាតិស្ដីអំពីការប្រកាសជាសកលរបស់សិទ្ធិមនុស្សសម្បីតែកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនឹងហើយនឹងអនុសញ្ញានឹងស្ដីអំពីសិទ្ធិកុមារនឹងគឺយើងមានចែងច្រើនដែលតាក់ទងជាមួយនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនេះវាជាសិទ្ធិសេរីភាពទេប៉ុន្តែសំខាន់ដូចប្រសងយើងមិនមែនមានតែនឹងទេយើងមានវិន័យមួយទៀតដែលព្រះពុទ្ធជាម្ចាស់ដែលព្រះអង្គលោកបានបញ្ញត្តិដែលគេហៅថាជាសំខាន់គឺតាក់ទងជាមួយនឹងអភិសមាចារតាក់ទងជាមួយនឹងការសង្រួមរបស់យើងហ្នឹងគឺយើងធ្វើម៉េចដើម្បីឲ្យបានល្អប្រសើរដើម្បីនាំមកនូវវឌ្ឍនភាពសម្រាប់សង្គមនិងប្រជាជនប្រជាជាតិយើងផងជាថ្មីដល់ទៀតថ្មីអរគុណបាទដូចជាគុណកែសុភីបេក្ខអនុបណ្ឌិតជំនាញនីតិសិទ្ធិមនុស្សអន្តរជាតិនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលបានចំណាយពេលវេលាចូលរួមកម្មវិធីរបស់យើងអរគុណលីសីស្រស់ប្រធានក្រុមអ្នកវិភាគបីក្មេងបាទកម្មវិធីរបស់យើងបានដល់ពេលវេលាកំណត់មែនទែនហើយបាទនៅពេលនេះខ្ញុំបាទសុភ័ក្រវាគ្មិនរួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា